នឹងឯងដូចជាព្រះសោណៈនឹងតម្រំតែបានបួសរវល់ច្រើនកិច្ចការងាររត់ទទួលទានធ្វើដំណើរតាមប្រទេសទៅជួបប្រែតពីរលើកទៀតណាជួបប្រែតពីរលើកសាកសួរនិយាយជាមួយប្រែតទៀតទៀតនឹងឯងដឹងរឿងដែលមានប្រែតមួយនោះដើរអួតឈាមអួតឈាមហើយយកឈាមនឹងបរិភោគទៅវិញសាកសួរទៅថាពីដើមខ្ញុំអ្នករស់ស៊ីលក់អីវ៉ៃអីវ៉ាន់អីនៅក្រុងបរិញ្ញាសីអីអីហ្នឹងហើយឲ្យម៉ែឪគាត់នៅចាំផ្ទះហើយដល់ទៅម៉ែឪហ្នឹងស្រាប់តែយកចង្ហាន់បិណ្ឌបាតអីអីហ្នឹងដាក់ទៀនឲ្យប្រសង់ដាក់ទៀនដល់ចឹងទៅខ្ញុំទៅវិញខ្ញុំខឹងនឹងម៉ែនឹងឪនឹងអត់បានឲ្យអីគាត់ប្រសាទេថាឲ្យម៉ែឪឯងក្អួតឈាមខ្លួនឯងប្រសាខ្លួនឯងទៅស្ដីឲ្យគាត់អញ្ចឹងបានជាខ្ញុំនឹងបាបស្ដីឲ្យម៉ែឪនឹងបានបកកើតជាប្រែតនឹងហើយក្រោយមកជួបប្រែតផ្សេងផ្សេងទៀតនឹកសង្វេគនឹកភ័យក្នុងវដ្តសង្សារចង់បួសយូរហើយប៉ុន្តែមិនតាន់បានបួសនឹងរឿងរ៉ាវទាំងអស់ហ្នឹងសិតតែបានមកក្រាបទូលព្រះអង្គហើយដែលព្រះអង្គត្រាស់សួរថាអ្នកមានវាសាប្រមាណហើយតែខ្ញុំព្រះអង្គទើបតែបានមួយវាសានឹងឯងហើយថាម៉េចក៏ក្របួសម្លេះថាមកពីចេះចេះចេះអញ្ចឹងទៅនឹងឯងហើយព្រះអង្គទ្រង់ជ្រាបទាំងឧបនិស្ស័យព្រះរហន្តណាព្រះអង្គទ្រង់ឲ្យព្រះអនន្តរៀបចំកន្លែងសឹងក្នុងប្រគន្ធកតព្រះអង្គគង់នៅក្រៅប្រគន្ធកតក៏លោកគង់នៅក្រៅប្រគន្ធកតដែរយកជ្រើទៅបានព្រះរាមានប្រភិយយាងទៅប្រថាប់ក្នុងប្រគន្ធកតទៅក៏បានទៅរកទីកន្លែងដែលព្រះអនន្តរៀបចំហ្នឹងពេលចិត្តភ្លឺលោកតើនឡើងហើយលោកសឹងតែបន្តិចទេសឹងតែបន្តិចទេនឹងឯងវាជារឿងផ្លូវកាយដែលវាមានភាពទន់ខ្សោយតែលោកមិនមានថៃតមិទ្ធិអីអីមកគ្រប់សង្កត់អីចឹងទេបាននៅក្នុងប្រគុណកត់អញ្ចឹងគឺថាគោរពព្រះសាស្តាមែនទេចឹងហើយដល់ទៅពេលចិត្តភ្លឺព្រះអង្គទ្រង់ត្រាស់ឲ្យព្រះសោណៈនឹងឯងសោធរនៅក្នុងបីដកលេខ54ទាំងអត្តកវៈសោតបកាថាជាបទសារភញ្ញថាព្រោះអើយព្រោះព្រះដ៏មានពភៈព្រះអង្គសាធុការទាំងសាធុសាធុព្រះអង្គសាធុដែរដល់ទៅព្រះអង្គសាធុទេវតានៅនឹងប្រពន្ធរកត់នឹងចាប់ផ្ដើមសាធុមុនគេទេវតាក្នុងវត្តជេតវុនសាធុទាំងអស់សាធុលង្កងរំពួងដល់ទៅអគណិតកៈព្រមហើយមិនមែនទៅតែលើឯណាទេវតានៅនឹងដីហ្នឹងសាធុសាធុតតតគ្នាទៅដល់កុលគិរៈនគរទេវតានៅនឹងផ្ទះញោមរបស់លោកហ្នឹងសាធុដែរហើយញោមហ្នឹងថាទេវតាសាធុរឿងអីថាទេវតាទាំងអស់ហ្នឹងសាធុនឹងលោកកូនរបស់បាសិកាហ្នឹងថាថាលោកកូនថាលោកកូនរបស់យើងហ្នឹងធ្វើអីបានជាទេវតាសាធុសម្បើម្លេះ
ថាសំដែងធัวថ្វាយព្រះសំដែងធัวឲ្យព្រះអង្គស្ដាប់ហ៎ហើយមិនដែលទេមានតែស្ដាប់អំពីព្រះអង្គអ្នកណាទៅទេសឲ្យព្រះអង្គស្ដាប់អញ្ចឹងថាអត់ទេព្រះអង្គឲ្យសំដែងអង្គឲ្យសំដែងនៅក្នុងអត្តកវៈសតនិបាតបីដកលេខ54ហ្នឹងដល់អញ្ចឹងនឹកអូយលោកកូនអញហើយផ្អើលដល់មនុស្សទេវតាប្រអិនប្រព្រំឲ្យខ្លួនឯងអត់គិតវិរវល់មុនលោកឲ្យទេសនាឲ្យស្ដាប់សូមបីព្រះដ៏មានពភៈក៏ឲ្យកូនយើងសំដែងធัวដែរចောင်းយើងនឹងចាំអីទៀតចាំមើលតែលោកមុនមកមុនលោកឲ្យទេសហើយដល់តែពេលព្រះសោណៈនឹងមុនទៅដល់ស្រុកញោមលោកនឹងឯងចឹងហើយឧបាសិកានឹងជាព្រះសោតាបណ្ឌបុគ្គលឧបាសិកាកាតិយានីឧបាសិកាកាលីនឹងឧបាសិកាកាលីនឹងគុណចាស់ជ្រាបថាប្រសូតព្រះសោណៈពេលណាប្រសូតព្រះសោណៈនៅក្នុងថ្ងៃ15កើតពេញបូរមីខែអាសាឍរាត្រីថ្ងៃដែលព្រះអង្គសម្ដែងនៅបឋមចក្រកបវត្តនសូត្រឧបាសិកាកាលីនឹងគាត់ឈ្មោះកាលីគាត់សម្បល់ខ្មៅតែចិត្តមិនខ្មៅទេណាចិត្តសទេណាកុំចិត្តតែឃើញណាខ្មៅថាខ្មៅទាំងអស់នោះហ្នឹងឯងគឺស្ដាប់ព្រះធម៌នៅពេលប្រសូតព្រះសោណៈត្រូវរៀបចំកន្លែងប្រសូតនៅខាងលើប្រាសាទជាន់ទី7កណ្ដាលក្រុងរាជគ្រឹះប៉ុណ្ណាអេណែកលៈធិរៈនគរហ្នឹងស្រុកប្តីទេដល់តែពេលត្រូវប្រសូតបុត្រមកប្រសូតជាមួយម៉ែឪនៅស្រុកភូមិរបស់ខ្លួនឯងនៅពេលនោះសាតាគរិយៈដែលបានស្ដាប់បឋមចក្រកបវត្តនសូត្រពីរោះក្រៃលែងក៏ស្វែងរកហេមវតយៈស្វែងរកហេមវតយៈទាំងហេមវតយៈហ្នឹងជាមិត្តសម្លាញ់នឹងគ្នាជាសេនាបតីយៈយៈនឹងមានស្ដាច់ណាស្ដាច់យៈឈ្មោះប្របាទវេសវ័នហ្នឹងឯងឬក៏ប្របាទកវេរៈបាទកវេរៈហ្នឹងក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកសបៈទស្សពលគាត់អ្នកដាំចម្ការអំពៅណាដាំចម្ការអំពៅហើយគាត់តែងតែគៀបអំពៅប្រគេនភិក្ខុសង្ឃគេណាធ្វើសាលាកផាត់រឿយរឿយគៀបអំពៅហើយឲ្យតែអ្នកមកវត្តគាត់ឲ្យប្រសាអត់យល់លុយទេគាត់ស្រឡាញ់គាត់ជ្រះថ្លាក្នុងសាសនាណាគាត់ឈ្មោះកវេរៈព្រាមដល់តែពេលគាត់អស់ជីវិតទៅបានទៅជាស្ដេចវេសវ័នហ្នឹងឯងចឹងស្ដេចវេសវ័នហ្នឹងហើយក៏បានសម្រេចសោតាបត្តផលក្នុងសាសនានេះឯងចឹងហើយមានសេនាបតីយៈ28យៈមានសាតាគរិយៈហេមវតយៈក្នុងសាសនាព្រះពុទ្ធកសបៈក៏បួសដែរបួសនឹងមានវិន័យល្អណាទាំងកម្មសិលល្អណាណាប៉ុន្តែវាមានបញ្ហារឿងមួយដែលមិនអាចទៅកើតនៅក្នុងទេវលោកជន់លើខ្ពស់ខ្ពស់ជាងនឹងកើតត្រឹមតែសេនាបតីយៈមកអំពីវាមានភិក្ខុ
មួយអង្គដតីទៀតហ្នឹងលោកប្រព្រឹត្តខុសវិន័យលោកប្រព្រឹត្តខុសវិន័យចឹងទៅភិក្ខុដតីហ្នឹងនាំលោកយកមកជួបនឹងវិន័យធัวទាំងពីរអង្គនេះវិន័យធัวពីរអង្គហ្នឹងគឺដែលបានមកជាសាតាគរិយៈនិងហេមវតយៈហ្នឹងគឺលោកប្រកែណាត្រួតត្រងបត្រៃ3ដកអើយហ្នឹងនៅជាបឋមជនហើយលោកវិនិច្ឆ័យវិន័យអីអីចឹងទៅហើយដល់ទៅពិខោដែលលោកខុសវិន័យលោកបញ្ញាប់មុនមកមុនកុំឲ្យដើមចោតនឹងមកតន់លោកមកអែបអបពិខោពីរអង្គនឹងយកចិត្តយកថ្លើមលោកម្ចាស់ហើយកុំវិនិច្ឆ័យវិន័យអីអីចឹងទៅហើយក៏លោកទន់ចិត្តតាមអង្គនឹងទៅលោកមិនបានវិនិច្ឆ័យវិន័យហ្នឹងណាមិនបានថាខុសថាត្រូវអីហ្នឹងគ្រាន់តែប៉ុណ្្នឹងណាកាត់បន់ដែលត្រូវទៅកើតទេវលោកជាន់លើឲ្យមកកើតសេនាបតីយៈព្រោះទោះមិនវិនិច្ឆ័យវិន័យហ្នឹងហើយចឹងចឹងទៅប៉ុន្តែក្នុងសាសនានេះបានសម្រេចសោតាបត្តផលនៅរាត្រីថ្ងៃដែលព្រះអង្គទ្រង់សម្ដែងព្រះធម្មចក្រកប្បវត្តនសូត្រព្រះធម្មចក្រព្រះអង្គសម្ដែងជាប់ពីល្ងាចណាអត់ដល់យប់ទេដល់តែពេលយប់ព្រះអង្គឆ្លើយបញ្ហាហេមវតយៈហេមវតយៈសួរបញ្ហាល្អិតល្អន់មែនទេចឹងហេមវតយៈនេះមិនចេះតែជឿទេណាណែសាតាគរិយៈនឹងដើរស្វែងរកដើម្បីឲ្យមិត្តសម្លាញ់នឹងមកជួបព្រះអង្គដើម្បីស្ដាប់ពធัวអៃហេមវតយៈនឹងឃើញផ្ការីកពេញព្រៃហែមពៀនដើររួមមិត្តសម្លាញ់ដើម្បីទៅកំសាន្តនៅនីដែនដីនៃព្រៃហែមពៀនដល់ទៅពេលសម្លាញ់ទាំងពីររួមគ្នាទៅក៏បានមកជួបនៅកណ្ដាលក្រុងរាជគ្រឹះលើដំបូលផ្ទះឧបាសិកាកាលីសាតាគរិយៈក៏ថាយីរួមសម្លាញ់ឯងតម្រំតែបានឃើញនឹងហើយហេមវតយៈថាយើងក៏រួសម្លាញ់ឯងដែរយើងរួតគ្នាធ្វើអីធ្វើអីក៏ប្រាប់គ្នាទៅតែឥឡូវកុំទៅមើលផ្កាអីទៅគាល់ព្រះសាស្តាវិញថាយីព្រះសាស្តាព្រះអង្គបានត្រាស់ដឹងមែនអីអីក៏សាកសួរអំពីព្រះសម្មាសម្ពុទ្ធសាតាគរិយៈនឹងស្ដាប់ពធម្មចក្រកប្បវត្តនសូត្របានសម្រេចសោតាបត្តផលមានតែសង្ស័យអីក្នុងគុណព្រះពុទ្ធសួរមិនឆ្លើយចឹងសួរមិនឆ្លើយចឹងឆ្លើយអំពីគុណព្រះសម្មាសម្ពុទ្ធនៅឯដោអាកាសឧបាសិកាកាលីនឹងស្ដាប់សាតាគរិយៈសម្ដែងពីគុណព្រះសម្មាសម្ពុទ្ធបានសម្រេចសោតាបត្តផលមុនគេមុននាងសជាតាទៀតទៀតនាងជាជាតាដល់បត្រៃសរណគមមុនគេមែនក៏ប៉ុន្តែគឺដោយសារថាបានជួបបានគាល់ព្រះរាមាព្រះភិយហើយសុំថ្វាយខ្លួនដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងប៉ុន្តែបានសម្រេចក្រោយឧបាសិកាកាលីទេឧបាសិកានៅពេលដែលបានសម្រេចសោតាបត្តផលនឹងឯងប្រសូតព្រះសោណៈនឹងឧបនិស័យព្រះអរហន្តព្រះសោណៈនឹងទៀតកំពូលលើភិក្ខុទាំងឡាយផ្នែកខាងសំដែងធัวដោយសំលេងពីរោះទាំងការដែលសំដែងដោយអក្ខរជាញ្ញៈហ្នឹងទាំងជាប់ឯកតតគៈកណា
ជាប់អេកតតិកៈប្រវត្តិរឿងរ៉ាវអេកតតិកៈយើងស្ដាប់ហើយអញ្ចឹងនឹងក្រំតែរៀបរាប់រឿងរ៉ាវក្នុងសាសនានេះញាតិញោមបងប្អូនជនចៅស្ដាប់ទៅសប្បាយចិត្តកុំជ័យកើតຕົករឿងអីហ្នឹងហើយចិត្តយើងគ្រប់គ្រងអប់រំទៅបានសេចក្តីសុខតើហើយបើចិត្តយើងសុខហើយមាននរណាទៅកើតຕົកទៀតហ្នឹងឯងគ្រប់គ្រងថែរសាទៅចិត្តឲ្យតែសុខទៅបានហើយវាមានខ្លួនយើងអីណាយើងមានតែកាយហើយនឹងចិត្តហ្នឹងកាយអត់ដឹងអីទេបើចិត្តបានសុខហើយហើយសុខនេះមិនមែនចាំបាច់តលតែមានបានអីពីក្នុងលោកនេះមកឯណាដោយសារតែចិត្តនឹងឯងមានរមណីយដ្ឋានមានបោជនីយដ្ឋានគឺអារម្មណ៍នៃប្រកម្មដ្ឋានអារម្មណ៍ដែលនាំឲ្យចិត្តនឹងឯងមានសិលសមាធិបញ្ញាហ្នឹងហ្នឹងឯងរៀបរាប់ទៅដល់កុខរៈនគរឯណោះកុលក្ខរៈនគរ120យោជន៍ពីសាវត្ថីហ្នឹងព្រះសោណៈសម្ដែងពធនិយាយពីចៅព្រោះតែលួចទ្រព្យសម្បត្តិបាសិកាការិយានីបាសិកាការិយានីនឹងជាមិត្តសម្លាញ់គ្នាជាមួយនឹងបាសិកាកាលីនឹងចឹងមិត្តសម្លាញ់ក្នុងភាពជាព្រះអរិយបុគ្គលនឹងអត់ចេះឆ្លោះគ្នាទេចឹងហ្នឹងអត់ដឹងថាត្រូវដណ្ដើមអីយកអីបានអីទេចឹងរស់នៅដើម្បីទំនប់បំរុងប្រសាសនាហើយក៏ដើម្បីធ្វើដំណើរទៅកាន់ព្រះនិព្វានជាអ្នកមាននិព្វានសម្បត្តិជារបស់ខ្លួននៅតែថ្ងៃបានចូលទៅកាន់ព្រះនិព្វាននឹងដោយអនុបាទាបរិនិព្វានហើយប្រកដីព្រះអរិយបុគ្គលចូលកាន់ផលសមាបត្តិគឺសោតាបត្តិផលមានព្រះនិព្វានជាអារម្មណ៍ទៀតផងចឹងអញ្ចឹងគឺជាមិត្តចម្លាញ់នឹងគ្នាល្អណាស់ដល់ទៅពេលមេចៅនឹងវាឲ្យកូនចៅទៅជីករូងក្នុងដីទៅយកទ្រព្យសម្បត្តិសម្បើមទាំងពួកគ្នា900នាក់ហើយទៅលួចសិតទៅទ្រព្យសម្បត្តិធិធីដល់ពេលហ្នឹងមានអ្នកបំរើថាចៅព្រើងចៅមកអញ្ជូនទ្រព្យអត់ហ៊ានស្រែកប្រវុសប្រវាស់អីទេលួបលួបមកប្រាប់ប្រាប់ឧបាសិកាការិយានីកំពុងស្ដាប់ពធហ្នឹងម៉ែម្ចាស់ម៉ែម្ចាស់ចៅចៅចៅជីកដីជូនទ្រព្យសម្បត្តិកំមត់កំមត់យើងកំពុងស្ដាប់ធัวចៅសັບតើតជាថាអញដឹងហើយចៅហ្នឹងតែកំមត់យកអីយកទៅគណាមុនដំបូងស្មានតែអត់ឮថាចៅណាតែឮឲ្យចៅហ្នឹងយកអីយកទៅយើងកំពុងស្ដាប់ធัวកំមត់តែមត់ទៀតយ៉ាត់ណាយ៉ាត់អីក៏ដូចថាសម្លុតសម្លុតកំឲ្យមត់ទៀតចឹងទៅហើយមេចៅហ្នឹងចាត់ឲ្យកូនចៅទៅយោហ្នឹងគាត់មកឈួរក្រោយឧបាសិកាការិយានីក៏ដឹងថានឹងម្ចាស់ផ្ទះចាំមើលតែម្ចាស់ផ្ទះហ្នឹងពវេប្រវាយទៅរួអីអីគឺត្រូវដបងហើយណាវាយងាប់ហ្មងណាបំរុងអញ្ចឹងណាកុំឲ្យលោឡាកុំឲ្យជ្រួលច្បល់ហ្នឹងឯងស្រាប់តែវាអត់ដូចគិតទេវាឃើញឧបាសិកាការិយានីថាយកអីយកទៅយើងស្ដាប់ធួមេចៅនឹងក៏គិតថាអស់ចា
យើងយើងនាំគ្នាធ្វើចោលយូរហើយកើតសេចក្តីទុកលំបាកនៅក្នុងព្រៃភ័យខ្លាចសពគ្រប់ហើយស្រាប់តែអបាសិកាគាត់ថាចោលនឹងយូរអីយូរទៅយើងស្ដាប់ធួហើយយើងឈួរនៅនឹងដែរអត់បានស្ដាប់ធួឯណាព្រោះមានចិត្តបញ្ជូនទៅដើម្បីស្ដាប់ធួឯណាដើម្បីខ្លំមើលម្ចាស់ទ្រព្យនឹងធ្វើអីហ្នឹងដល់តែពេលហ្នឹងមេចៅហ្នឹងមេចៅហ្នឹងឧបនិស្ស័យព្រះអរហន្តទៅត្រូវសម្រាប់ជាព្រះអរហន្តជាតិហ្នឹងណាក៏បាននឹកគិតថាប្រសិនបើអាត្មាអញមិនឲ្យកូនចៅជូនទ្រព្យសម្បត្តិទៅឲ្យគាត់វិញទេមុខតែរន្ទះបាញ់ក្បាលអញបំបែកអញមកយកទ្រព្យបុគ្គលដែលអញមិនដែលបានជួបមកជីវិតគេថាចៅយកអីយកទៅយើងកំពុងស្ដាប់ធัวអញ្ចឹងមានតែធัวនឹងវាលើសទ្រព្យសម្បត្តិនឹងទៀតអញ្ចឹងណាវាចេះគិតអញ្ចឹងណាចេះគិតថាធัวនឹងវាប្រសើរពិសេសជាងទ្រព្យនឹងទៀតណាចឹងក៏ឲ្យកូនចៅទៅជូនទ្រព្យសម្បត្តិដាក់ក្នុងផ្ទះវិញអស់ចឹងទៅបានមកសុំទោសបាសិកាការិយានីបាសិកាសួរថាស្អីហ្នឹងហ៎បានរៀបរាប់ជំរាបគាត់ទៅហើយសុំពឹងពាក់ឧបាសិកាផងពឹងពាក់រឿងអីថាពួកយើងខ្ញុំទាំងអស់ចង់បួសទាំងអស់ហ្នឹងថាចង់បួសទាំងអស់900អង្គសុំទៅជួយសុំឲ្យប្រធារៈនឹងអនុគ្រោះបំពោះឲ្យផងព្រោះធ្លាប់ធ្វើចោលអញ្ចឹងបួសបានអត់ណាដល់អញ្ចឹងទៅបាសិកាកាលយានីក៏ទៅថ្វាយអង្គមសុំឲ្យព្រះសោណៈនឹងបានជ្រាបសេចក្តីនឹងទៅជឿមានតោះអីល្អតើធ្លាប់ធ្វើចោលហើយដឹងខ្លួនអញ្ចឹងល្អណាស់ចូលមកក្នុងសាសនាលោកចាប់ចែងមកក្រុម100មកក្រុម100មកក្រុម100បានបព្វជិះឧបសម្បទាហើយក៏បានប្រទានប្រកម្មឋានរហូតដល់ទៅ9ក្រុមទាំងមកក្រុម100អង្គមកក្រុម100អង្គហើយលោកបាននាំគ្នាទៅនៅក្នុងព្រៃមួយភ្នំមានភ្នំទាំងហើយក៏អប់រំទៅតាមនឹងអញ្ចឹងទៅព្រះដ៏មានព្រះភិយព្រះអង្គគង់នៅវត្តចេតពន120យោជន៍ព្រះអង្គជ្រាបឧបនិស្ស័យរបស់ភិក្ខុទាំង900អង្គហ្នឹងព្រះអង្គក៏បញ្ចេញនៅពន្លឺរស្មីឲ្យភិក្ខុទាំងអស់ហ្នឹងមិនដែលបានជួបមិនដែលបានឃើញព្រះអង្គហ្នឹងបានឃើញព្រះវរកាយព្រះអង្គដោយអាស្រ័យពន្លឺរិទ្ធពុទ្ធានុភាពរបស់ព្រះអង្គហ្នឹងហើយក៏ព្រះអង្គទ្រង់ប្រកាសសម្ដែងពធទេសនាតាមឧបនិស្ស័យនៃប្រកម្មដ្ឋានដែលវិខោនឹងបានទទួលទាំងព្រះអង្គទ្រង់ប្រទានសម្ដែងពធមកក្រុមនឹងគឺចម្រើនមេត្តាទាំងព្រះអង្គក៏ទ្រង់ប្រកាសសម្ដែងមេត្តាវិហេរីយោភិក្ខុបសੰណោពុទ្ធសាសនេអធិគាឆេបទាំងសន្តੰសង្ខារោបសមੰសុខੰមកាថានឹង100អង្គនឹងសម្រាប់ព្រះអរហន្តព្រមទាំងបដិសੰវិទាព្រះអង្គថាភិក្ខុឯណាដែលមានវិហេរធម៌នៅដោយមេត្តាដល់មេត្តាវិហេរីយោភិក្ខុគឺអប់រំចម្រើនមេត្តាទទួលប្រកម្មឋានពីព្រះសោណៈចម្រើនមេត្តា
នឹងឯងហើយប្រសੰណោពុទ្ធសាសនេមានសេចក្តីជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាអធិគាឆេប្រទាំងសន្តੰបានដល់នៅសន្តិបត្តិដែលសន្តិបត្តិនឹងឯងសង្ខារោបសមੰសុខੰគឺព្រះនិព្វានដែលស្ងប់រម្ងាប់នៅសង្ខារធัวជាសុខនឹងហើយដល់ទៅវិខោមកពួកទៀតទៅតាមប្រកម្មដ្ឋានអប់រំវិបស្សនាអញ្ចឹងព្រះអង្គទ្រង់សម្ដែងឲ្យស្ដារទឹកអំពីទូកគឺអត្តភាពព្រះអង្គត្រាស់ឲ្យស្ដារទឹកពីទូកសញ្ញចៈភិក្ខុអិមង្នេវិនសត្តាទេលហុមេសតិឆេតវារាគញ្ញតោសញ្ញៈតតោនិព្វានមេហិសិថាភិក្ខុត្រូវស្ដារទឹកចេញពីទូកគឺអត្តភាពឲ្យទូកគឺអត្តភាពនឹងវាស្រាលដោយការលះបង់រាគៈទោសៈមោហៈអញ្ចឹងអ្នកទាំងអស់គ្នានឹងបានដល់ព្រះនិព្វានដោយសារតែទូកនឹងវាស្រាលឲ្យស្ដារទឹកណាស្ដារទឹកចេញពីទូកទឹកនឹងគឺកិលេសនឹងតែកាលណាវាច្រើនទៅវាលិចក្នុងវត្តសង្សារត្រូវស្ដារទៅឆេត្រារាគញ្ញតោសញ្ញៈតតោនិព្វានមេហិសិបានដល់ព្រះនិព្វានប៉ុណ្ណឹងសម្រាប់ព្រះអរហន្តអស់100អង្គទៀតណាណាហើយដល់អញ្ចឹងនៅ100អង្គទៀតព្រះអង្គក៏ទ្រង់សម្ដែងឲ្យលះបង់នៅសញ្ញោជនៈខាងលើខាងក្រោមអប់រំចម្រើននៅអេនត្រីបានលះបង់នៅកិលេសព្រះអង្គសម្ដែងពួក55ទៀតហ្នឹងឯងពួក55បញ្ចឆិននេបញ្ញចហេបញ្ចឧត្តរភវយេបញ្ចសង្គាតេកោភិក្ខុអញ្ចឹងទៅហ្នឹងឯងហើយបានការដែលឆ្លងនៅអន្លង់អោខៈនឹងបានណាអោខោតេណោតេវុជ្ជតេគឺបញ្ចឆិននេកាត់នៅសញ្ញោជនៈខាងលើ5សញ្ញោជនៈទាំងអស់10កាត់ដោយអាណាគាមិមៈមៈ3ខាងក្រោមនឹងកាត់អស់5ទៅបញ្ចចហេលះបង់5ដែលសល់ទៀតទាំងអស់ទៅបញ្ចឧត្តរភវយេចម្រើនធัวដល់ប្រសើរគឺអិន្ទ្រីសទ្ធាវិរិយៈសតិសមាធិបញ្ញាហើយលះបង់នៅអាគ្រឿងដែលធ្វើឲ្យជាប់ជំពាក់នេះលោភៈទោសៈមោហៈទិដ្ឋិមេនៈនេះបញ្ចសង្គាតេកោវិខោប៉ុណ្ណឹងអោខៈតេណោតេវុជ្ជតេហៅថាជាវិខោអ្នកឆ្លងនៅអន្លង់វត្តសង្សារនឹងបានហើយនឹងបានសម្រេចព្រះរហន្តទៀតទៅណាហើយនៅ100អង្គទៀតទៅតាមឧបនិស្ស័យទទួលប្រកម្មដ្ឋានអប់រំប្រកម្មដ្ឋានទាំង100អង្គទៀតនោះព្រះអង្គទ្រង់បានប្រកាសសម្ដែងណែនាំអប់រំឲ្យមានឈានមានសេចក្តីមិនប្រមាទឆេយៈភិក្ខុមេអច្ចប្រមាទោភិក្ខុជាអ្នកមានការសម្លឹងពិនិត្យណាហើយកុំក៏បីមានសេចក្តីប្រមាទមេអច្ចប្រមាទោហ្នឹងណាមេតេកាមគុណេភមេសោចិត្តតាំងកុំឲ្យចិត្តហ្នឹងវាវិលត្រឡប់មករកកាមគុណវិញណា
នឹងឯមេទាំងអស់ទេមេសិតតែមេនឹងប្រែមកថាកុំណាមេទេកាមគុណេភៈមេសៈចិត្តតាំងភៈមេសៈនឹងគឺថាវាវិលត្រឡប់ណាអញ្ចឹងគឺថាមេកុំឲ្យចិត្តនឹងវាវិលត្រឡប់មករកកាមគុណវិញមេទៀតណាមេលោហៈគូលៀងកិលីបមត្តោកុំជាបុគ្គលដែលមានសេចក្តីប្រមាថហើយជាអ្នកលេបនៅដំដែកក្តៅឡើយហើយមេទៀតណាមេកន្តិទុក្ខមិតន្តិដេយហមេណូណែកុំឲ្យដល់ទៅពេលសេចក្តីទុកនឹងវាដុតរលហើយតាំងស្រែកតែទុកណាកុំឲ្យចាំដល់អញ្ចឹងណាហ្នឹងឯងព្រះអង្គទ្រង់សម្ដែងមេ4មុខទៀតមេគឺប្រែមកតកុំណាឈាយតោភិក្ខុមេចៈបមាទោមេចេកាមគុមេតេកាមគុណេភមេសោចិត្តតាំងមេកន្តិទុក្ខមិតន្តិបមត្តោណាមេលោហៈគុលាំងកិលីអាកិលីនឹងលេបកិលីបមត្តោកុំជាបកុលដែលមានសេចក្តីប្រមាថលេបនៅអាលោហៈគុលាំងនេះគឺដុំដែកដែលដុតទៅដោយភ្លើងនេះកុំឲ្យទាំងអស់ហ្នឹងចឹងហើយក៏កុំឲ្យមានសេចក្តីទុកដុតរលហើយស្រែកថាទុកណាស់នោះនឹងគឺមកពួកមកក្រុមហ្នឹងមួយរយព្រះអង្គប៉ុណ្ណាមួយរយព្រះអង្គហ្នឹងហ្នឹងឯងបានសម្រេចព្រះរហត្តទៅគឺព្រះអង្គទ្រង់រំលឹកដាស់តឿនកុំឲ្យ4មុខចឹងកុំឲ្យ4មុខគឺទី1គឺជាភិក្ខុជាអ្នកមានឈានហើយកុំមានសេចក្តីប្រមាទទី2គឺកុំឲ្យចិត្តនឹងវាវិលត្រឡប់មករកកាមគុណទី3កុំជាបុគ្គលប្រមាទលេបនៅដុំដៃក្តៅទី4កុំឲ្យមានសេចក្តីទុកដុតរលហើយស្រែកថាទុកណាស់ហ្នឹងមេកន្តិទុក្ខមិតន្តិនេះហ្នឹងឯងកុំឲ្យកន្ទក់កន្ទិញស្រែកយំថាទុកណាស់នោះហ្នឹងឯងហើយមកពួកទៀតក៏ព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីបុគ្គលដែលមិនមានការសម្លឹងពិនិត្យគឺមិនបានសម្រេចនៅបញ្ញាទេទាំងគណាគឺតល់តែបុគ្គលមានការសម្លឹងពិនិត្យផងបាននៅបញ្ញាផងទើបបុគ្គលនោះឯងឈ្មោះថាបានចូលទៅជិតព្រះនិព្វានចឹងណដ្ឋឈិននាងអបញ្ញាសៈបញ្ញាណដ្ឋអាឆេយិណូហើយបានជាបុគ្គលដែលជាអ្នកតម្កល់នៅតែមហាឈិនញ្ញជាបញ្ញាចៈនេះបានសវេនិព្វានសន្តិគេគឺជាអ្នកដែលចិត្តព្រះនិព្វានហ្នឹងគឺតល់តែមានការអប់រំចិត្តជាអ្នកមានការសម្លឹងពិនិត្យហើយជាអ្នកមានបញ្ញាហ្នឹងគឺព្រះអង្គទ្រង់សម្ដែងហោហែរហូតគ្រប់ទាំង9ក្រុមហ្នឹងទៅ
ក៏បានសម្រេចព្រះអរហន្តជាព្រះអរហន្តគ្រប់អង្គទៅក៏នាំគ្នាហោះទៅឲ្យរហងតាមផ្លូវមេឃ120យោជន៍ទៅថ្វាយបង្គំព្រះរាមាព្រះភីនៅឯវត្តជេតពន្ធទាំងនឹងចៅសោះណាពីដើមហ្នឹងហើយក៏ថ្វាយបង្គំលាព្រះអង្គត្រឡប់មកនៅទីកន្លែងដើមវិញទៅហ្នឹងគឺខ្ញុំកណារៀបរាប់ហោហែមកជារឿងរ៉ាវនៅក្នុងភិក្ខុវគ្គកណាហ្នឹងឯងគឺនៅសល់ប្រមាណទៀតទុកកេនគុណចាស់ជូនលោកគ្រូអីទាំងពីរហ្នឹងទៅកណាក្នុងភិក្ខុវគ្គហ្នឹងហើយខ្ញុំកណានឹងបានប្រគេនសេចក្តីនេះដល់ប្រគុណចាស់ព្រះអង្គចតរកតោដែលពិព្រឹកមិញមានបំណងដើម្បីនឹងស្រាកសួរនៅបញ្ហាអីយ៉ាងណាក៏សូមនិមន្តចុះដើម្បីបានលោកគ្រូទាំងពីរនឹងចូលរួមឆ្លើយក្នុងឱកាសពេលវេលាដ៏សំគួរតទៅទាំងសូមអនុមោទនាព្រះធម៌សូមអនុមោទនាកឋិនទានជាឧបនិស្ស័យបានរួចផុតចាកទុកដល់ព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាអ្នកមាធរតនតយសៈខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីនមស្ការទិដៃចំពោះប្រជុំ៣នៃប្រតនត្រ័យដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាដ៏ពងពោះលើលោកសូមនមស្ការថ្វាយបង្គំលោកម្ចាស់ណាសានសបាយដែលជាចៅអធិការនៅក្នុងវត្តវិសុទ្ធមគ្គសូមនមស្ការថ្វាយបង្គំព្រះគ្រូសោតឆ្វេងគ្រូសោតស្ដាំណាប្រធានធិរៈគ្រប់ព្រះអង្គច្រើនច្រើនអង្គមែនទែនដែលបានឃើញច្រើនដល់ប៉ុណ្ណឹងណានឹងដូច្នេះសូមធ្វើសេចក្តីរាប់អានចំពោះលោកដែលមានអាយុគ្រប់អង្គដែលមានវត្តមានគង់នៅក្នុងទីនេះសូមធ្វើសេចក្តីរាប់អានចំពោះកណាគុណចាស់បញ្ញាបច្ចោតោដែលបានចូលរួមក្នុងកម្មវិធីអេឡិចត្រូនិកក្នុងការថតណាសំឡេងហោះហើរទៅគ្រប់ទីកន្លែងនៅក្នុងពិភពលោកសូមចម្រើនពរចំពោះលោកគ្រូអគ្គបណ្ឌិតដែលជាគ្រូរបស់អាត្មាភាពសូមចម្រើនពរលោកគ្រូខិតអីលោកគ្រូអាយាបញ្ញត្តិស្អីមិនតេខបញ្ញោអឺសៅដែលមកអំពីសហរដ្ឋអាមេរិកញោមអបាសកណាចិមចំណិតធម្មចារខេត្តបាត់ដំបងល្បីល្បាញឬពេញពិភពលោកណាសូមចម្រើនពរចំពោះពុទ្ធបរិស័ទញាតិញោមច្រើនមែនទែនស្មានដែលបានសណ្ដែងធัวច្រើនចឹងហ្នឹងញោមណាតាំងពីបួសមក17ឆ្នាំមិនដែលបានសណ្ដែងធัวមនុស្សច្រើនចឹងហើយមិនច្រើនតែខាងលើទេណារួចផ្លូវចូលមកអត់រួចទេលោកគ្រូនឹងអាត្មាចូលមកមិញនឹងសុំគេនឹងសម្បើមណាគេមិនចង់ឲ្យចូលមកប្រមាណទេរៀងកិច្ចកិច្ចមកពីណាហ្នឹងមិនដឹងថាមកពីណាពីណីគេមិនឲ្យចូលទេប៉ុន្តែបានឧបាសកខ្លះគាត់ស្គាល់អាត្មាគាត់ក៏ជួយវែកកន្លែងឲ្យមកគេមិនសុបាយប្រមាណទេណាហ្នឹងហើយដូច្នេះនៅក្នុងឱកាសនេះជាកម្មវិធីកឋិនដែលប្រព្រឹត្តទៅដើម្បីគោរពនៅក្នុងពុទ្ធានុញ្ញាតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតឲ្យមានកឋិនធារកិច្ច
ក៏បានឱកាសដល់ពុទ្ធបរិស័ទញាតិញោមដែលជាឧបាសកឧបាសិកាទាយកទាយិកានឹងមានឱកាសធ្វើបុណ្យដែលប្រព្រឹត្តទៅជាកាលទានណាដែលជាកាលទានបានបុណ្យច្រើនណាស់ហើយអាត្មានឹងចង់មកប្រទេសអូស្ត្រាលីពីអូស្ត្រាលីនឹងមកយូក្រែនហើយក៏ប៉ុន្តែដោយត្រូវទទួលកឋិនខ្លួនឯងថ្ងៃ7រោចណាអញ្ចឹងចាំភាសាអស់3ខែហើយចាំបានអានិសង្ឃក្រាលគ្រួងសិនបានមកនឹងបានក្រាលគ្រួងថ្ងៃនឹងថ្ងៃ7រោចចុងថ្ងៃទី23យប់នឹងពាក់កណ្ដាលអាទិត្យឡើងយន្តហោះណា Thai Airways នឹងចេញអំពីទីក្រុង Melbourne មកចុះនៅបាងកកហើយរួចបានចេញរលេមួយទៀតពីបាងកកមកភ្នំពេញ International Airportនឹងគឺញាតិញោមពុទ្ធបរិស័ទព្រោះអាស្រ័យត្រូវការបុណ្យដែរនឹងមកធ្វើកឋិននៅលាអាងភ្នំតាក្រៀមនឹងកន្លែងដែលអាត្មាធ្លាប់រស់នៅ10ឆ្នាំណាសប្បាយរីករាយនៅនឹងពេលអត់ដែលបាននៅទេញោមឯងចាស់ហើយឡើងភ្នំលេងរួចហើយដើរបិណ្ឌបាតលេងរួចហើយអញ្ចឹងនៅអូស្ត្រាលីអញ្ចឹងក៏តែបុណ្យកឋិននឹងត្រូវតែមកអញ្ចឹងមកដល់តដងអញ្ចឹងនឹងក្នុងមានសំណួរសំណួរញាតិញោមពុទ្ធបរិស័ទខ្ញុំឧបាសិកាតូចវណ្ណថាហៅតូចណាំយេនសូមខ្ញុំសូមគោរពលោកគ្រូសូមខ្ញុំសូមជម្រាបសួរលោកគ្រូ3សំណួរណាលោកគ្រូទោះ3សំណួរទាំងអស់នេះសមគួរឬមិនសមគួរយ៉ាងណាសូមលោកគ្រូមេត្តាអធិស្ឋាន1អ្នកដែលបានសម្រេចជាសោតាបណ្ឌបុគ្គលដែលមិនដឹងខ្លួនព្រោះច្រឡំតើមានដែរឬទេលោកគ្រូនឹង1ទី2ខ្ញុំបានស្ដាប់វិទ្យុឬព្រះសង្ឃសម្ដែងថាអរិយបុគ្គលមានបានមានស្កាយស្រាលរហូតដល់សក់ហ្នឹងក៏អត់ស្គើផងណាតើពិតឬទេលោកគ្រូ3អ្នកដែលបានមគ្គផលហើយហេតុអ្វីក៏មិនបាននិយាយប្រាប់គេឲ្យដឹងផងនេះគឺជាសំណួរ3សំណួរចំពោះលោកគ្រូអគ្គបណ្ឌិតហើយអាត្មាភាពទទួលរួមក្នុងការឆ្លើយសំណួរទី1ចម្រើនពរណាចំពោះអ្នកដែលបានសម្រេចជាសោតាបណ្ឌបុគ្គលអានឹងយើងនិយាយពីបុគ្គលបញ្ញត្តិណាក៏ប៉ុន្តែនិយាយពីចិត្តគឺសោតាបដិមគ្គមួយខណៈហើយសោតាបតិផល2ខណៈរួចក៏ចិត្តនឹងធ្លាក់ចុះប្រវាំងវិញនឹងគឺជាចិត្តដែលជាលោកុត្រចិត្តប៉ុន្តែដូច្នេះញាតិញោមពុទ្ធបរិស័ទនៅពេលណាដែលបានដល់នៅសោតាបតិមគ្គចិត្តនឹងត្រូវបានកម្លាំងអំពីវិបស្សនាទៅវិបស្សនាញាណទៅវាអត់អាចកើតឡើងមគ្គកើតឡើងបដោយទេគឺត្រូវវិបស្សនាញាណមាននាមរូបបរិច្ឆេទញាណបរិក្ខហញាណសមសនញាណឧទយបញ្ញាញាណណានិព្វតិញាណជាដើមជាកម្លាំងខ្លាំងវាចាប់ពីតរុណវិបស្សនាគឺវិបស្សនាញាណទន់ខ្សោយណាហើយរហូតដល់វិបស្សនាមានកម្លាំងរហូតដល់កម្លាំងនៃវិបស្សនានឹងរុញទៅដល់រុញទៅដល់កោតរភូញាណក៏ក៏នៅតែជាចិត្តនឹងឯងកោតរភូញាណនឹងណាជាចិត្តជាមហាកុសលប៉ុន្តែមហាកុសលដែលមានណាដែលមាននៅព្រះនិព្វានជាអារម្មណ៍ប៉ុន្តែវិបស្សនាលើលើនឹងគឺមានសង្ខារជាអារម្មណ៍គឺមាននាមរូបនាមហើយនឹងរូបជាអារម្មណ៍ជាសង្ខារ
អារម្មណ៍របស់មហាកុសលញាណសម្បយុត្តប្រកបដោយបញ្ញាអញ្ចឹងកម្លាំងរបស់វិបស្សនាញាណនឹងធ្វើកិច្ចរហូតដល់កោតរភូនៅពេលដែលកោតរភូកើតឡើងគឺមានព្រះនិព្វានជាអារម្មណ៍ប៉ុន្តែអាចបានកាត់ផ្ដាច់កិលេសអីទេនៅពេលដែលកោតរភូនឹងរលត់ទៅមគ្គចិត្តដែលជាលោកកត្រានឹងកើតឡើងសោតាបដិមគ្គចិត្តនឹងកើតឡើងមួយខណៈនឹងមានអរិយមគ្គប្រកបដោយអង្គ8ប្រការកើតព្រមគ្នាដែលកាលនៅជាដែលនៅពេលដែលនៅជាលោកិយៈអរិយមគ្គប្រកបដោយអង្គ8ប្រការអត់អាចកើតទាំង8ទេគឺកើតតែ5ឯងចំពោះសមាវាចាសមាកម្មន្តោសមាអាជីវោដែលជាវិរតៈ3មានអារម្មណ៍ផ្សេងគ្នាមានខណៈចិត្តផ្សេងគ្នាដូច្នេះគឺអត់អាចកើតបានទេនៅក្នុងលោកិយៈគឺវាកើតតែ5ឯងណាកើតតែ5ទេប៉ុន្តែដល់ទៅពេលសោតាបតិមៈកើតឡើងមួយខណៈជាមួយគ្នានឹងមានអារម្មណ៍ព្រះនិព្វានដូចគ្នាទៅអរិយមគ្គប្រកបដោយអង្គ8ប្រការកើតព្រមគ្នាច្រើនពោះកើតព្រមគ្នាកើតព្រមគ្នាមួយខណៈនឹងគឺណាសមាទិដ្ឋិសមាសង្កបៈសមាវាយាមៈសមាវាចាសមាកម្មន្តោសមាអាជីវោសមាសតិសមាសមាធិកើតព្រមគ្នាមួយខណៈដែលសោតាបតិមគ្គកើតឡើងជាមួយគ្នាដដែលនឹងណាអរិយសច្ចទាំង4គឺទុក្ខអរិយសច្ចដែលជាបរមត្តធម៌ក៏កើតព្រមធ្វើកិច្ចកំណត់ដឹងណានឹងហើយរួចទៅសមុទ្ទយសច្ចដែលជាតួលោភៈចេតសិកនឹងក៏ធ្វើកិច្ចណាមគ្គនឹងគឺគេធ្វើកិច្ចបហានៅសមុទ្ទយសច្ចនឹងដែលជាហេតុនាំឲ្យកើតទុក្ខសច្ចហើយនិរោធសច្ចគឺព្រះនិព្វានកើតព្រមគ្នាមួយខណៈដដែលនឹងគឺសោតាបត្តិមគ្គកើតហើយនឹងមគ្គប្រកបដោយអង្គ8ប្រការកើតឡើងអញ្ចឹងបានសេចក្តីថាណាបានសេចក្តីថាអរិយមគ្គទាំង4គឺទុក្ខរិសច្ចសមុទ្យសច្ចនិរោធសច្ចហើយនឹងមគ្គសច្ចកើតព្រមគ្នាមួយខណៈដែលសោតាបត្តិមគ្គកើតឡើងឯអរិយមគ្គប្រកបដោយអង្គ8ប្រការក៏កើតព្រមគ្នាមួយខណៈដែលសោតាបត្តិមគ្គកើតឡើងទាំង8គឺមានព្រះនិព្វានជាអរហន្តចរើនពោដូច្នេះហេតុអ្វីបានជាអាត្មារៀបរាប់យ៉ាងនេះពីព្រោះចង់បញ្ជាក់ថាអ្នកដែលបានកាន់ដែលជាសោតាបត្តិបុគ្គលនឹងគឺអត់មានច្រឡំទេណាអត់មានច្រឡំថាអីអញបានសោតាឬអត់បានអត់អាចច្រឡំបានទេបើច្រឡំគឺអត់ក៏មកអត់បានហ្មងអ្នកដែលច្រឡំនឹងក៏អត់ហ្មងតាមណាអញ្ចឹងយល់ព្រមនឹងសំណួរទី1នោះគឺអ្នកដែលណាដែលយល់ថាអីខ្ញុំដូចជាយប់មិញដូចជាបានសោតាបតិមគ្គហើយសោតាបតិមគ្គហើយសោតាបតិផល2គណៈទៀតដូចចិត្តធ្លាក់ចុះពវាំងហីដូចអត់ទៅដឹងឬក៏បានអានឹងគឺអត់ហ្មងបានសេចក្តីថាអ្នកដែលគេបាននៅសោតាបណ្ណាមគ្គសោតាបតិផលចិត្តនឹងគឺគេ verify នឹងគឺផ្ទៀងផ្ទាត់ជាមួយនឹងមគ្គមួយខណៈនឹងមានអរិយសច្ចៈទាំង4មានអរិយមគ្គប្រកបដោយអង្គ8ប្រការទាំង8ហើយមានព្រះនិព្វានជាអារម្មណ៍ហើយលះកិលេសហើយលះអីខ្លះលះលោភៈសម្បយុត្តជាមួយទិដ្ឋិ4ដួងលោភៈមូលចិត្តមានទាំងអស់8ដួងប៉ុន្តែអត់អាចលះទាំងអស់ទេលះ
លោកភៈណាដែលសម្ពយុទ្ធជាមួយនឹងទឹកខែលះវិចិកិច្ឆាដាច់ជាសមុជ្ឆេទមិនត្រឡប់មកវិញទេលះមច្ឆរិយៈអញ្ចឹងបានជាព្រះសម្បាសម្ពុទ្ធព្រះអង្គមិនអោយភិក្ខុនឹងទៅបិណ្ឌបាតផ្ទះណាព្រះសោតាបន្នបកុលទេព្រះសោតាបន្នបកុលលេងកណាញ់អស់ហើយសុំអីក៏ឲ្យដែរសុំអីក៏ឲ្យដែរអញ្ចឹងមច្ឆរិយៈនឹងក៏ដាច់អ៊ីសាក៏ដាច់ដូច្នេះព្រះដូច្នេះអាកន្លែងហ្នឹងដែល verify ហ្នឹងប្រាំងថា verify ដែរ verify ហ្នឹងគឺផ្ទៀងផ្ទាត់ជាមួយនឹងចិត្តរបស់ខ្លួនដែលបានដាច់ជាសមុជ្ឆេទនៅវិចិកិច្ឆាដែលធ្លាប់មានពីមុនមកហើយនឹងទិដ្ឋិដែលសម្ពយុទ្ធជាមួយនឹងទិដ្ឋិសម្ពយុទ្ធដែលជាលោកភពមូលចិត្តហ្នឹងដាច់ជាសមុជ្ឆេទអស់រលីងនឹងគឺចង់ឲ្យញាតិញោមឃើញពីសំណួរទី1ហ្នឹងណាញោមឧបាសិកាតូចវណ្ថាទី2ខ្ញុំបានស្ដាប់វិទ្យុឬព្រះសង្ឃសំដែងថាអរិយបុគ្គលមានកាយស្រាលហើយកាយស្រាលមិនបានទៅសក់អត់ស្កូវវិញស្អាតស្រាលដូចអត់ឃើញនៅក្នុងគម្ពីរណាដែលបញ្ជាក់ថាអាសក់អត់ស្កូវនឹងអត់ដែលឃើញអញ្ចឹងអត់ចេះឆ្លើយទេអត់ហ៊ានឆ្លើយទេពីព្រោះមិនដែលបានជួបរឿងសោតាបន្នមកគល់សក់អត់ស្កូវព្រោះសង្ខារធัวទាំងឡាយមានការមិនទៀងជាទុកជាអនត្តាកាយដែលជាធាតុមិនដឹងនេះក៏មិនទៀងដែរប្រែប្រួលពីកើតហើយរលត់ទៅវិញកើតហើយរលត់ទៅវិញហើយរបស់ណាកើតរលត់ហើយมันអាចទ្រាំនៅបានវាអត់ទៀងអញ្ចឹងវាត្រូវប្រែប្រួលអញ្ចឹងបើអត់ណាស្កូវតតលៀបដៃ black color អានឹងគឺអត់ស្កូវណាខ្ញុំណាហ្នឹងហើយតលៀបសក់អត់ស្កូវបើហ្នឹងហើយខ្ញុំលៀបសក់ទៅកុំឲ្យវាស្កូវណាណាអរគុណច្រើនពូហ្នឹងគឺទី2ទី3អ្នកដែលបានអានមគ្គផលហើយហេតុអ្វីក៏មិននិយាយប្រាប់អ្នកផងអមការដែលបុគ្គលបាននៅគុណធម៌ជាន់ខ្ពស់អស់អួតអស់និយាយអួតអាងអីអីទាំងអស់ហើយប៉ុន្តែចំពោះភិក្ខុសង្ឃតាណាលោកអត់បានទេហើយលោកប្រាប់គេថាបានគឺត្រូវអាបត្តិបរាជិកអួតអត្រមនុស្សធម៌អត្រមនុស្សធម៌ក៏ប៉ុន្តែបើបានហើយលោកប្រាប់គេត្រង់ថាខ្ញុំបានអីអីអញ្ចឹងត្រូវអាបត្តិដែរត្រូវអាបត្តិដែរដូច្នេះនេះគឺជាសំណួរដែលញោមឧបាសិកាបានសួរខ្ញុំប្រកាសណាអាត្មាភាពឆ្លើយបានប៉ុណ្ណឹងមានលោកគ្រូជឹមជំនិតលោកគ្រូអឿសៅអីថែមថយអ្វីដែលអាត្មាមិនចេះមិនដឹងមិនដែលបានឃើញនឹងគឺចង់ឲ្យញាតិញោមនឹងបានយល់អំពីក្នុងជីវិតរបស់យើងនឹងគឺថាមានភពវាសនាបានកើតមកជាមនុស្សព្រោះអាស្រ័យមហាកុសលណាមហាកុសលនាំឲ្យមានបដិសន្ធិវិញ្ញាណជាណាមហាវិបាកណាមហាវិបាកជួនជាញាណសម្បយុទ្ធជួនជាញាណវិបយុទ្ធច្រើនពួកបញ្ញាណសម្បយុទ្ធវាប្រកបដោយបញ្ញាមានអលោភៈអតោសៈហើយនិងអមោហៈដែលជាតួបញ្ញាតួបញ្ញានឹងរៀនផ្លូវលោកពវៀងដែលប្រសិទ្ធិវិញ្ញាណមកដួងនោះវារលត់ទៅវាឲ្យមកពវៀងមានបញ្ញាទៀតដល់បញ្ញាទៀតនៅក្នុងប្រវត្តិកាលនេះញាតិញោមគិតគូរៀនសូត្រផ្លូវលោកផ្លូវធัวប្រកបដោយបញ្ញាដែរឬទេបញ្ញាសម្បយុទ្ធប្រកបដោយបញ្ញាឬទេក៏ប្រកបដោយបញ្ញាចុះបើប្រកបបញ្ញាអញ្ចឹងគិតគូររៀនសូត្រផ្លូវលោកផ្លូវធัวឆ្លាតឆ្លៀសវាងវៃដែរឬទេ
វៀងវៃហើយចុះបើវៀងវៃនឹងយើងទៅទិញនៅផ្សារឡាគី shopping center បានអត់អត់ទេព្រោះអាស្រ័យបន់អញ្ចឹងបានញាតញោមខំធ្វើបន់ហ្នឹងអញ្ចឹងមិនញាតញោមខំធ្វើបន់អាត្មាខំមកបួសហ្នឹងព្រោះអាស្រ័យអញ្ចឹងគេថានៅអូស្ត្រាលីនឹងឋានសួគ៌មានតែឋានសួគ៌អីញាតញោមហើយណាអ្នកឈឺក៏មាននៅមន្ទីរពេទ្យអ្នកស្លាប់ក៏នៅ cemetery ដូចគ្នាដូចគ្នានៅស្រុកយើងអញ្ចឹងណាខណ្ឌ5ឯនៅអូស្ត្រាលីខណ្ឌ5អត់រូបបាទិរូបបាពោទានខណ្ឌរារូបរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌលោកគ្រូនៅអាមេរិកមានខណ្ឌ5ឬអត់អាសាធុសាធុបើមានខណ្ឌ5មានជាតិមានជ្រាមានជាតិរត់ណាបើមានជាតិមានជ្រាបជាតិទៅអត់មានត្រូវតែរួព្រះនិព្វានដែលជាបរមសុខណាដែលយើងខំទាំងអស់គ្នាហ្នឹងដើម្បីឲ្យបានដល់ព្រះនិព្វានដែលជាបរមសុខដោយព្រះអរិយបុគ្គលទាំងឡាយចម្រើនពរនឹងគឺជាជីវិតអញ្ចឹងហើយបាននៅក្នុងអេសអេសវិសោបមសោតសំដែងអំពីអសេរពឹសហ្នឹងព្រះអធិកថាបញ្យលញាតិញោមបញ្យលចាបញ្យលថាកម្មដែលនាំឲ្យញាតិញោមមកកើតជាមនុស្សនឹងគឺជាបរិជាជាបរិជាជាកម្មលោកឧបមាណាហើយយើងដែលមកកើតជាមនុស្សនឹងជាអ្នកទោសអ្នកទោសសោះណាយើងទាំងអស់គ្នាហ្នឹងតិចថាអ្នករួចខ្លួនអត់ទេអ្នកទោសនៅក្នុងពន្ធនាគារនៅពន្ធនាគារគេឲ្យថែរក្សាអសេរពឹស4ឲ្យថែរក្សាអសេរពឹស4ហើយអសេរពឹស4ហ្នឹងកាលណាវាមិនសប្បាយចិត្តវាខំយើងសន្លប់នៅក្នុងគុកនឹងឯងច្រើនពោអញ្ចឹងបរោះដែលមានការឆ្លាតឆ្លៀសចេះដឹងគឺអត់នៅជាមួយអសេរពឹសទេចាំតែអសេរពឹសដេកលក់ហើយនឹងរត់ចេញពីអសេរពឹសទៅជួបពេជ្ឈឃាតទាំង5ពេជ្ឈឃាតទាំង5នឹងលួងលោមឲ្យយើងនៅជាមួយគឺឧបាទានខណ្ឌ5រូបោបាទានខណ្ឌវេទនុបាទានខណ្ឌសញ្ញោបាទានខណ្ឌសង្ខារោបាទានខណ្ឌវិញ្ញាណោបាទានខណ្ឌនៅហើយស្និទ្ធស្នាលជាមួយយើងហ្នឹងណាអំពរថាណាបងអើយបងឯងនៅជាមួយអូនហ្នឹងហើយណាអូនស្រឡាញ់បងឯងណាអញ្ចឹងដល់នៅជាមួយទៅពេលដែលយើងបានសុខបានស្រួលគេយកដាវមកសម្លាប់យើងពេជ្ឈឃាតណាញោមណាពេជ្ឈឃាតរួចហើយបរោះដល់ប្រសើរនឹងក៏រត់ចេញអំពីពេជ្ឈឃាតនឹងទៅទៅជួបពេជ្ឈឃាតទី6ជានន្ទិរគៈនន្ទិរគៈអង្គធម៌បានដល់លោភៈចេតសិកដែលត្រេកត្រអាលញាប់ញ័រនៅក្នុងលោភៈដែលជាប់ជំពាក់នៅក្នុងលោកនេះនាងទី6នឹងគេរូបស្អាតហើយសម្លេងបរោះទៀតណាអំពរថាបងឯងនៅជាមួយខ្ញុំខ្ញុំស្រឡាញ់បងឯងណាបងឯងមកពីអូស្ត្រាលីមែនប៉ុន្តែចាស់មែនប៉ុន្តែសាច់នៅសដែរហ្នឹងណាអញ្ចឹងនៅជាមួយអូនដែរណាក៏ប៉ុន្តែដាវនៅខាងក្រោយដាវដាក់នៅខាងក្រោយខ្នងចាំតែបងឯងលួងកាត់កបងឯងចោលដល់បានទេនន្ទិរគៈហ្នឹងបរោះដល់ប្រសើររត់ចេញអំពីពេជ្ឈឃាតទី6ហើយគាត់ទៅដល់ផ្ទះដល់ស្រុកដែលជាមានផ្ទះស្ងាត់រៀវរោវត្ថុអ្វីនៅក្នុងផ្ទះក៏អត់ឃើញណារបស់អីមួយក៏អត់មានឃើញដែរណាផ្ទះស្ងាត់គឺអាយតនៈ6ខាងក្នុងចក្រវាយតនៈសោតាយតនៈឃានាយតនៈជីវហាយតនៈកាយាយតនៈមនីយតនៈស្ងាត់សូន្យចាក់សត្វចាក់បុគ្គលចាក់តួខ្លួនចាក់បរិសុទ្ធស្ត្រីចាក់ក្រហោះបព្វជិតណាស្ងាត់ចាក់
កន្លែងវិសុទ្ធមគ្គនឹងទៀតណាខ្ញុំស្ងាត់ឈឹងជាទីនៅរបស់ចៅគឺអាយតនៈខាងក្រៅបានដល់រូបរូបារម្មណ៍សតិរម្មណ៍គុណធារម្មណ៍រក្សារម្មណ៍ណារក្សារម្មណ៍ផោតខពីអារម្មណ៍ហើយនឹងធម្មារម្មណ៍ដែលជាចៅណាហើយវាមកទីតាំងនៅក្នុងផ្ទះនឹងហើយកាលណាយើងចូលទៅដេកក្នុងផ្ទះនឹងវាសម្លាប់យើងហើយចៅនឹងនឹងបរោះនឹងពីព្រោះថាកាណាសោតប្រសាទនេះប៉ះផ្ទុកជាមួយនឹងសោសត្យរមណាសត្យរមសោតវិញ្ញាណកើតឡើងបើរូបនឹងស្អាតយ៉ាងម៉េចញោមបើរូបស្អាតរូបស្អាតយ៉ាងម៉េចទៅស្លាញ់អត់ស្លាញ់អូខេបើរូបមិនស្អាតស្អប់ហេអភិជាហើយនឹងតោមណោះអង្គធម៌បានដល់លោភៈហើយនឹងតោសៈយើងដឹងនៅក្នុងជីវិតនឹងគឺមានអានឹងឯងដែលធ្វើឲ្យយើងជាប់នៅក្នុងភព3នឹងចេញអត់រួចនឹងប៉ុន្តែបរោះដល់ប្រសើរនឹងរត់ចេញពីកន្លែងណាកន្លែងផ្ទះស្ងាត់នឹងហើយនឹងចោលហើយនឹងចោលដែលជាអាយតនៈខាងក្រៅនឹងរត់ទៅគាត់ទៅដល់អន្លង់ទឹកគួចគឺអោខៈទាំង4លោកគ្រូសំដាយអោខៈមិញហ្នឹងគឺអន្លង់ទឹកគួចគឺណាទិដ្ឋោខៈណាភវោខៈអានសំតោសកាមោខៈណាភវោខៈទិដ្ឋោខៈហើយនឹងអវិជ្ជោអវិជ្ជោខៈកាមោខៈគឺបានដល់វត្ថុកាមហើយនឹងកិលេសកាមណាវត្ថុកាមគឺរូបសលេងក្លិនរសជាដើមហើយដល់កិលេសកាមគឺការស្រឡាញ់ជាប់ជំពាក់នៅក្នុងរូបនៅក្នុងវត្ថុកាមនឹងឈ្មោះថាកិលេសកាមហើយបើវាជាប់អញ្ចឹងហើយនឹងតែយើងបន្តជន់នឹងវានៅជាប់អញ្ចឹងហើយដល់ជាប់នឹងគឺជាប់នៅក្នុងអន្លង់ទឹកនឹងហើយពវោខៈគឺជាប់នៅក្នុងអន្លង់ភពសំបីព្រះអនាគាហើយក៏នៅតែមានមួយជាតិទៀតមកកើតនៅក្នុងភពមួយទៀតដែរវាអត់តន់អស់ទេណាតតែព្រះអរហន្តណាទិដ្ឋោខៈអស់ទៅពេលដែលណាសោតាបតិមៈកើតឡើងណាអវិជ្ជោខៈតលអរហតមៈកើតឡើងទឹកអស់ដូច្នេះអន្លង់ទឹកនឹងត្រូវឆ្លងត្រូវខាងអាយជាទីរង្គៀសគឺសង្ខារខានសង្ខារធោណាសង្ខារធោជាទីរង្គៀសណាជាទីរង្គៀសសង្ខារធោនឹងវាមិនទៀងជាទុកជាអនាតាជាទីរង្គៀសណាឯត្រូវអាយជាអសង្ខតតួធោឬក៏វិសង្ខារធោដែលជាព្រះនិព្វានដល់អញ្ចឹងបរោះដែលឆ្លាតហ្នឹងដែលជាបុកយកគេវិចរដែលជាអ្នកចម្រើននៅសមថៈនិងវិបស្សនាហ្នឹងរੋផ្លូវរត់ចេញអំពីណាត្រើយអាយដែលរង្គៀសជាសង្ខារធម៌ហ្នឹងដោយរੋមើលទូកក៏អត់មានរੋមើលសម្បានក៏អត់មានរੋមើលសំពើក៏អត់មានកណូតក៏អត់មានដូច្នេះក៏រើសរកស្លឹកឈើមែកឈើស្មៅមកចងធ្វើជាក្បូនណាគឺជាតួអរិយមគ្គប្រកបដោយអង្គ8ប្រការមានសមាទិដ្ឋិជាដើមណាអង្គ8ប្រការមានសមាទិដ្ឋិជាដើមហើយចៅរជវាក៏អត់រួចចៅក៏អត់អញ្ចឹងអំដោយដៃហើយនឹងជើងគឺជាតួសមាវិយមគ្គគឺសេចក្តីព្យាយាមអញ្ចឹងនៅក្នុងពុទ្ធសាសនានេះកណាគុណម្ចាស់ដែលបានបួសហើយនឹងបើអត់មានសេចក្តីព្យាយាមទេគឺចេញអត់រួចអំពីភព3នឹងទេមកបួសនៅក្នុងព្រៃមែនក៏ប៉ុន្តែចិត្តនៅផ្សារឯណោះហើយអានឹងវាអត់បានអីទេវាប្រកបស្ងាត់កាយវាអត់ស្ងាត់ចិត្ត
ច្រើនពោះប្រនឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យយើងបានពិចារណាទាំងការប្រព្រឹត្តប្រណិប័តនៅក្នុងព្រៃដែលស្ងាត់តាមទ្វារកាយទ្វារវាចាទ្វារចិត្តដើម្បីចេញអំពីភព3នេះដូចជាកាមភពរូបភពហើយនិងអរូបភពទៅព្រះនិព្វានដោយអរិយមគ្គប្រកបដោយអង្គ8ប្រការដោយអរិយមគ្គប្រកបដោយអង្គ8ប្រការទីបំផុតព្រះអថកថាពន្យល់ថាណាបានណាបរោះដល់ប្រសើរនឹងបានដល់លើគោកគឺជាត្រើយនាយគឺជាព្រះនិព្វានហើយឡើងកាន់ប្រសាទគឺជាព្រាមណាគឺជាព្រាមបានដល់ព្រះអរហន្តណាបានឆ្លងលង4នឹងបានព្រោះអវិជ្ជោភៈត្រូវឆ្លងដោយអរហត្តមគ្គជាដើមដូច្នេះញាតិញោមពុទ្ធបរិស័ទដែលថ្មាលើកកន្លែងនឹងមកបញ្ជាក់ឲ្យឃើញថាជីវិតរបស់យើងដែលយើងប្រព្រឹត្តទៅរាល់ថ្ងៃនេះបើមិនមានសតិប្បដ្ឋាន4ទេដែលជាបដិបទារបស់ព្រះអរិយបុគ្គលទាំងឡាយនៅក្នុងជីវិតរបស់យើងនឹងគឺមិនអាចចេញអំពីភព3នឹងរួចទេបើមិនចេញអំពីភព3នឹងរួចទេគឺជាប់ជំពាក់នៅក្នុងលោកនេះមិនអាចចេញបានសូមអនុមោទនាចន្តាសំដែងធម៌ប៉ុណ្ណឹងហើយជូនដល់លោកគ្រូធម្មចារ្យអឺសៅសូមអនុមោទនាសូមអនុមោទនាបុណ្យកឋិនទានសូមអនុមោទនាកណ្ដាលខ្ញុំព្រះអង្គសម្ដេចកម្ពុជាអញ្ជើញនមស្ការទិដ្ឋដៅចំពោះព្រះត្រៃរតដែលជារតនៈដ៏ដំដំប្រសើរពងពោះលើលោកដែលសក្តីជ្រះថ្លាដ៏ក្រៃលែងណាសូមក្រាបថ្វាយបង្គំណាកូនកូនចាស់គ្រប់អង្គទាំងមានកណ្ដាលកូនចាស់អង្គរព្រះចារតិកាណែវត្តវិសុទ្ធិមេដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងហើយជាពិសេសថ្ងៃទី1ហើយមកជួបគណៈគុណចាស់អង្គគ្រូជាលើកទី1ព្រោះធ្លាប់ល្បីពន្យាមយូរហើយតែធ្លាប់បាននៃការប្រព្រឹត្តធម៌របស់គណៈគុណចាស់អង្គគ្រូណែជាយូជាសកប្រមចារីកាលនៅជាភេទសាងព្រះភ្នោះរហូតដល់ខ្ញុំណាលាណែសឹកចេញមកក៏នៅតែលើគណនីដឹកនាំណែសូមណែក្រាបថ្វាយបង្គំដោយសេចក្តីគោរពជ្រះថ្លាជាយ៉ាងក្រៃលែងហើយក្រាបថ្វាយបង្គំគណៈកូនចាស់អង្គគ្រូគ្រប់ព្រះអង្គទាំងដែលនិមន្តមកពីគ្រប់ទិសទីទាំងអស់ណែដោយសេចក្តីគោរពជ្រះថ្លាជាយ៉ាងក្រៃលែងនឹងគណៈកូនចាស់គ្រប់ព្រះអង្គដែលគង់នៅក្នុងវត្តវិសុទ្ធិមគ្គទាំងមូលដែលមានការប្រព្រឹត្តធម៌ល្បីលឺរហូតដល់ទីក្រុងឡង់បិចទាំងយាយយនៅវត្តសង្ឃសាលនឹងសរសើរមិនដាច់ពីមាត់ទេហើយជ្រះថ្លានឹកមកគុណចាស់ដែលគង់នៅនាវត្តវិសុទ្ធិមគ្គទាំងមូលនេះណាសរសើរហើយក៏ជ្រះថ្លាណាមិនមែនពលតតេទេគឺឃើញនៅពួកគាត់ជ្រះថ្លាមែនតែនឹងសុំកេនតណ្ណងកណ្ដាគុណចាស់ប្រព្រឹត្តព្រំជាយៈធរល្បីទៅឆ្ងាយណាស់តែណែហើយសូមក្រាបថ្វាយបង្គំលោកគ្រូគឹមដិតជាម្ចាស់ដោយសេចក្តីគោរព
នៅខ្ពង់ពោះនឹងដោយសេចក្តីគោរពដឹងគុណជាយ៉ាងក្រៃលែងគោរពលោកគ្រូធម្មចារ្យគ្រប់រូបមានលោកគ្រូធម្មចារ្យបងជាជំនិតនិងលោកគ្រូអាចារ្យគណៈកម្មការវត្តវិសុទ្ធមគ្គទាំងមូលសូមគោរពពុទ្ធបរិស័ទទូទៅទាំងច្រើនណាស់ខ្ញុំក្រាន់តែឃើញសិនតណ្ដែតទៅឋានសួគ៌មុនញាតិញោមណែឃើញញាតិញោមសប្បាយចិត្តត្រេកអររីករាយទ្រទ្រង់ព្រះពុទ្ធសាសនាណែគឺជ្រះថ្លាចំពោះការទ្រទ្រង់ធម៌ទ្រទ្រង់វិន័យញាតិញោមស្រស់ស្រួលគ្នាមកដើម្បីបំពេញបុណ្យកុសលហើយជាការទំនុកបំរុងព្រះសាសនាទាំងមូលទាំងខ្ញុំកណាននៅភ្នំពេញជាមួយលោកគ្រូកិបណ្ឌិតជាម្ចាស់គ្រាន់តែទៅសំដែងធម៌សូត្រមន្តកឋិនមកវត្តវិសុទ្ធិមគ្គប្រហែល6 7ដែរណែនឹងគ្រាន់តែគាត់អញ្ជើញលោកគ្រូជាម្ចាស់ទៅសំដែងធម៌សួរថាសូត្រមន្តកឋិនហៅទៅណាវត្តវិសុទ្ធិមគ្គទៅមួយទៀតទៅណាវត្តវិសុទ្ធិមគ្គទៅមួយទៀតទៅណាវត្តវិសុទ្ធិមគ្គណែគេជាថ្លាជាមួយញាតិញោមក្រៃលែងទាំងมันមានកថាអីវែងឆ្ងាយទេគ្រាន់តែឆ្លើយសនួរគុណចាស់សាមណេរលោកគង់នៅវត្តវិសុទ្ធិមគ្គនេះដែរលោកសួរបញ្ហាខ្ញុំណាឆ្លើយចុះប្រកេនឲ្យទុកដាក់ណាតម្លៃវិច័យ4គុណចាស់អ្នកសួរនឹង100ដុល្លារទាំងខ្ញុំជ្រឹកខ្ញុំណាជ្រះថ្លាព្រោះលឺញាតិញោមនៅវត្តសំកសលហ្នឹងគាត់ទំនប់រងគ្រប់ព្រះអង្គទាំងអស់អង្គណាចេះបាទមកអីគាត់ទំនប់រងបច្ច័យ4ឥឡូវខ្ញុំណាមកផ្ដាល់គុណចាស់សាមណេរតែអត់ដាក់ឈ្មោះទេអត់ដាក់ពនាមទេលោកសួរថាអាត្មាភាពសាមណេរគង់នៅវត្តវិសុទ្ធិមគ្គណាខ្ញុំណាបវរណាតម្លៃចាយ4នឹងទុកដាក់នៅដៃកັບកវយការកកណាគុណចាស់សាមណេរដែលម្ចាស់សំនួរនឹង100ដុល្លារទេណាណែហើយខ្ញុំណាស្ឡាយចំនួនប្រកេនហើយសង្ឃឹមថាគុណចាស់នឹងប្រព្រឹត្តធម៌រហូតជាមលុបដល់ខ្ញុំកណាតរៀងទៅទាំងណែសូមសួរសំនួរលោកគ្រូដោយតទៅនេះអាត្មាភាពបានស្ដាប់លោកគ្រូប្រហែលជាស្ដាប់លោកគ្រូកិបណ្ឌិតជាម្ចាស់ទាំងសំដែងថានាមនិងរូបអត់មានចង់បានអ្វីទេចុះសេចក្តីប្រាថ្នាជារៀងរាល់ថ្ងៃមានបច្ច័យ4យោសសាសពតើជាអ្វីទៅវិញលោកគ្រូនឹងសំនួរលោកណែសូមលោកគ្រូជួយបញ្យលជួយបើកបង្ហាញឲ្យអាត្មាភាពបានយល់ឲ្យបានច្បាស់ផងនឹងសំណួរទី1ទាំងសួរពីរឿងនាមរូបណែអត់មានចង់បានអ្វីទេនឹងញាតិញោមក៏ត្រូវចេះដែរណែមិនតែលោកចាស់គុណចាស់សាមណេរទេពីនាមរូបនេះគឺកំពុងអង្គុយស្ដាប់ធម៌នឹងមានធាតដឹងនិងធាតមិនដឹងធាតដឹងគឺនាមសម្ដៅទៅលើចិត្តចេតសិកនឹងឯងណែធាតមិនដឹងគឺរូបអញ្ចឹងបានលោកគ្រូជាម្ចាស់លើពីបញ្ចខៈបញ្ចកៈសំទោសបញ្ចកៈឧបាសកមិញនឹង
ដែលទូលសួរព្រះរាមាពភៈថាតើភិក្ខុដូចម្ដេចណាភិក្ខុដោយហេតុដូចម្ដេចដោយហេតុប្រមាណយ៉ាងឈ្មោះថាភិក្ខុអូអានព្រះរាមាពភៈព្រះអង្គត្រាស់សម្ដែងពគាថានឹងសពសោនាមរូបស្មឹងយសនដ្ឋមមាយតាំងអសតាចនសោយតៈសវេភិក្ខោតវជតៈណែតបុគ្គលណាមានមិនមានសេចក្តីប្រកាន់ក្នុងនាមរូបដោយសពគ្រប់ណែទាំងជាអ្នកមិនមានសេចក្តីសោកក្នុងនាមរូបដែលមិនមានបុគ្គលនោះឈ្មោះថាភិក្ខុនឹងប្រងត្រាស់ឆ្លើយនៅណែបញ្ហាសួររបស់បាសកឈ្មោះបញ្ចកបញ្ចកៈអញ្ចឹងណែបញ្ចកៈទេយកៈណាបញ្ចកៈទេយកៈទាំងនឹងចំពោះនាមរូបនេះគឺពិតជាមិនចង់មិនត្រូវការអ្វីមែនទេឧទាហរណ៍ដូចជាគណៈដែលឃើញចិត្តឃើញមានវណ្ណរូបជាអារម្មណ៍ហាក់ដូចជាត្រូវការវណ្ណរូបប៉ុន្តែអាស្រ័យវណ្ណរូបនឹងជាអារម្មណ៍ទើបចិត្តឃើញកើតឡើងចិត្តឃើញនឹងឯងជានាមធម៌ហើយឃើញហើយអត់ត្រូវការអ្វីពីរូបទេទេអត់ត្រូវការអ្វីសោះពីរូបឧទាហរណ៍ដូចជាញាតិញោមកណាកុនចាស់ស្លឹកមើលផ្កាពេញចិត្តសំបីចិត្តដែលពេញចិត្តនៅផ្កានោះក៏អត់ត្រូវការអ្វីពីផ្កាដែរប៉ុន្តែលោភៈនោះកើតឡើងព្រោះអាស្រ័យបច្ច័យគឺអត្ថារម្មណ៍នឹងប៉ុន្តែគ្រាន់តែវាកើតឡើងធ្វើសេចក្តីពេញចិត្តក្នុងផ្កាដូចកណាកុនចាស់សួរមកអញ្ចឹងថាចុះសេចក្តីត្រូវការរាល់ថ្ងៃនេះដូចត្រូវការលៀបត្រូវការយោត្រូវការបច្ច័យ4អានឹងគឺជាលក្ខណៈរបស់លោភៈនាមរូបម្យ៉ាងទៀតអ្វីត្បិតវាមានលក្ខណៈត្រូវការជាប់ចម្ពាក់ប្រកាន់ហួងហែងប៉ុន្តែវាអត់បានអ្វីពីរឿងទាំងអស់នោះទេឧទាហរណ៍ញាតិញោមទិញកវលមកពាក់នៅតិចណាស្អាតទេស្អាតប៉ុន្តែអ្នកដែលត្រេកអរនោះគឺលោភៈទេហើយលោភៈដែលត្រេកអរក្នុងអាកវលតិចស្អាតហ្នឹងវាអត់បានអីពីកវលហ្នឹងទេវាគ្រាន់តែត្រេកអរហើយអស់ទៅត្រេកអរហើយអស់ទៅតែប៉ុណ្ណោះទេដោយកណាកុនចាស់ឆានផុយជួនអញ្ចឹងបងតែឆានភោជនមិនមានថាភោជននឹងសិតតែអត់ឆ្ងាញ់ទេវាឆ្ងាញ់តែលោភៈអ្នកឆ្ងាញ់លោភៈអ្នកឆ្ងាញ់នោះវាអត់ត្រូវការអ្វីពីអារម្មណ៍នឹងទេវាគ្រាន់តែធ្វើកិច្ចត្រេកអរពេញចិត្តទៅក្នុងរក្សាអារម្មណ៍នោះតែប៉ុណ្ណោះអាហ្នឹងគេថានាមរូបដែលអត់ត្រូវការអីព្រោះវាកើតពីបច្ច័យទេណែកាលណាបើស្គាល់ថានាមរូបកើតពីបច្ច័យរឿងសំខាន់មិនចាំបាច់ថាតាល់តែនាមរូបនោះយ៉ាងនេះយ៉ាងនោះទេរឿងសំខាន់គឺស្មារតីសតិសិក្សាស្គាល់នាមរូបនោះតាមសេចក្តីពិតឃើញថានាមរូបនោះកើតពីបច្ច័យហើយមិនត្រូវការអ្វីអញ្ចឹងទៅក៏អស់សេចក្តីប្រកាន់ក្នុងនាមរូបនោះឯងទៅនឹងថាអ្នកដែលមិនប្រកាន់ក្នុងនាមរូបណាសព្វសោនាមរូបបាស្មឹងណាគឺមិនប្រកាន់នៅនាមរូបមកគ្រប់យ៉ាងសពគ្រប់ទាំងអស់គឺនាមរូបតាមផ្លូវភ្នែកទៀតផ្លូវតិចផ្លូវច្រមុះផ្លូវដាក់ផ្លូវកាយនឹងឯងគឺជាធัวដែលមិនគួរដល់សេចក្តីប្រកាន់ជាធัวគួរដល់ការសិក្សាដោយសតិរលឹកឃើញថាមិនមែនជាសត្វជាបុគ្គលតួខ្លួនពេលដែលជាអារម្មណ៍របស់សតិសតិបានឃើញថានាមរូបនោះគ្រាន់តែកើតព្រោះអាស្រ័យបច្ច័យហើយក៏អស់ទៅវាអត់ត្រូវការអ្វីក្នុងលោកនេះទេអាកន្លែងហ្នឹងគេថាវាអត់ត្រូវការអ្វីហើយបានលោកសួរតទៀតថាចុះពាក្យថាចូលចិត្តពេញចិត្តប្រាថ្នាចង់បានតើពាក្យទាំងអស់នេះ
សត្វតែជាសភាវៈលោភៈទាំងអស់ឬលោកគ្រូណៃលោកគ្រូបញ្ជាក់ថាមានតាឧទាហរណ៍សេចក្តីប្រាថ្នាចង់ចេញចាកទុកហើយខំធ្វើបន់ខំសិក្សាធម៌ចង់ធ្វើបន់ផ្សេងផ្សេងសូមលោកគ្រូជួយពន្យល់ឲ្យបានច្បាស់ថាសភាវៈណាជាលោភៈសភាវៈណាជាកុសលផងសូមជូនបន់លោកគ្រូដែលអាត្មាភាពបានបំពេញជារៀងរាល់ថ្ងៃសូមអនុមោទនាអញ្ចឹងចំពោះសេចក្តីប្រាថ្នាបន់នេះណែវាអាចជាលោភៈប៉ុន្តែវាជាបច្ច័យដល់កុសលទាំងណែដូចឧទាហរណ៍ថាយើងមកឃើញផ្កាស្អាតអាកលៈដែលឃើញផ្កាស្អាតហ្នឹងគឺជាលោភៈប៉ុន្តែនឹកឃើញដល់បច្ច័យដីវិធិអូបើបានផ្កាស្អាតបូជាព្រះអង្គអានឹកគិតថាបូជាព្រះអង្គគឺមហាកុសលចិត្តទាំងកុសលចិត្តផ្សេងពីលោភៈប៉ុន្តែមានលោភៈនេះជាបច្ច័យដោយអារម្មណបច្ច័យវាកើតមុនដែលធ្វើឲ្យមហាកសលចិត្តហ្នឹងកើតឡើងដូចតោះថាញោមមកដើម្បីបំពេញបន់កសលហើយកឋិនមកតាមផ្លូវមានលក្ខខ្លះដំណើរតាមផ្លូវហ្នឹងយើងនឹកគិតថាធ្វើកឋិនហើយប៉ុន្តែមានលក្ខមានប៉ះទង្គិចឬក៏មានរឿងរ៉ាវអីផ្សេងផ្សេងដែលនាំឲ្យខឹងខឹងហ្នឹងគឺជាបាបដែរដំណើរមកធ្វើបន់ហ្នឹងមិនមែនបន់រហូតទេគឺជាបាបខ្លះបនខ្លះប៉ុន្តែបាបហ្នឹងវាមានកម្លាំងតិចជាកម្លាំងបនគឺបព្វចេតនាហើយកំពុងមកហ្នឹងគឺមញ្ញចនៈចេតនាតាមផ្លូវរហូតប៉ុន្តែវាកើតរលត់បន្តគ្នាផ្លាស់ប្ដូរវេនគ្នាមិនកើតក្នុងគណៈជាមួយគ្នាទេប៉ុន្តែវាអាចជាបច្ច័យដល់គ្នានឹងគ្នាគណៈបាបវាអាចជាបច្ច័យដល់គណៈបនហើយគណៈបនក៏ជាបច្ច័យដល់គណៈចិត្តបាបដែរមិនមែនជាបនរហូតទេអញ្ចឹងបានជាព្រះដ៏មានភាពព្រះអង្គត្រាស់សម្ដែងថាបុគ្គលគួររក្សាចិត្តបុចិត្តនេះបាទបើបុគ្គលនឹងបានរសារល្អហើយរមែងនាំមកនៅសេចក្តីសុខអញ្ចឹងមិនមែនថាបដោយទៅតាមវាទេអញ្ចឹងចិត្តដែលប្រាថ្នាត្រូវការគឺជាលក្ខណៈរបស់លោភៈទាំងអញ្ចឹងមហាកុសលវាអស់សេចក្តីត្រូវការប្រាថ្នាវាប្រកបជាមួយនឹងបញ្ញាសូម្បីមិនមានបញ្ញាប៉ុន្តែវាមានលក្ខណៈផ្សេងអនុគ្រោះសង្គ្រោះជ្រះថ្លាដោយសទ្ធាដោយស្មារតីដោយយោនិសោមនសិការៈវាខុសគ្នាពីលោភៈវាលោភៈពេញចិត្តត្រូវការជាប់ជំពាក់តែម្ដងអាហ្នឹងគឺខ្ញុំកណាចូលរួមឆ្លើយសនួរខ្លីប៉ុណ្្នឹងច្រើនតិចហើយខ្ញុំណាមដែលសំដែងធ្វើអីច្រើនតែទាំងសួរលោកគ្រូដឹងហើយសូមអនុមោទនាអឺជាងប៉ះកង់ណាណាណាចង់សួរធម្មមេចាជាជំនិតតិចសួរណាសួរណាញាតិញោមក៏អាត្មាស្ដាប់លោកគ្រូអគ្គបណ្ឌិតព្រឹកមិញនឹងនៅវត្តអត់ជ័យឧត្តមច្រើនពោះលោកគ្រូធម្មមេចាណានៅវត្តជ័យឧត្តមហ្នឹងលើកអំពីនាងយក្ខិនីហ្នឹងនាងយក្ខិនីហ្នឹងខ្លែងខ្លួនជាត្រីស្អាតហើយមកស្រឡាញ់បុរសហ្នឹងហើយបុរសហ្នឹងគាត់ថាមកលួងលោមថាត្រូវជាប្រពន្ធអីអញ្ចឹងណាហើយដល់តែបុរសហ្នឹងគាត់ភ័យគាត់ថាទេមិនមែនប្រពន្ធខ្ញុំទេដាច់ខាតមិនមែនប្រពន្ធខ្ញុំហ្មងណាហើយអញ្ចឹងព្រះជាឆ្លើយថាចុះបើមិនមែនប្រពន្ធឯងទេទុកឲ្យយើងវិញណាព្រះជាថាអញ្ចឹងណា
ហើយដល់ទៅបានទៅព្រះជាទៅនាងយក្ខិនីនឹងពេលដែលព្រះជាដេកលក់ទៅក៏ស្លាប់ព្រះជានឹងទៅណានៅក្នុងបរិឆេទទី6ណាមហាភូតរូប4នេះព្រះសម្មាសម្ពុទ្ធសម្ដែងថាមានកលមីយាដូចយក្ខិនីអញ្ចឹងប៉ុន្តែមិនយក្ខិនីមែនទេណាប៉ុន្តែមានកលមីយាចង់ឲ្យធម្មចារនឹងពញ្ញុលអំពីមហាភូតរូប4ដែលជារូបជាធាតុមិនដឹកនឹងមានកលមីយានឹងកលមីយាយ៉ាងម៉េចដើម្បីឲ្យឃើញអាចជាយក្ខិនីឬក៏អាចជាបិសាចឬក៏អាចជាយ៉ាងម៉េចហើយប្រៀបធៀបឲ្យកណាគុណម្ចាស់លោកនៅក្មេងៗនេះឃើញផងវាមានយក្ខិនីដែរឬទេឥឡូវហ្នឹងឥឡូវហ្នឹងមានដែររូបណារូបដែលប្រព្រឹត្តទៅនឹងរូបមហាកុសលហ្នឹងរូបសំទោសរូបដែលជាមហាភូតរូប4ហើយនៅឧបាទាយរូបហ្នឹងណាមហាភូតរូប4វា4ហើយឧបាទាយរូប24ទៀតហ្នឹងដែលវាអាស្រ័យជាមួយមហាភូតរូប4ហ្នឹងសុទ្ធតែជាយក្ខិនីហ្នឹងចង់ឲ្យធម្មចារនឹងបញ្យល់ឲ្យកណាគុណម្ចាស់នឹងបានយល់អំពីយក្ខិនីផងបើលោកអាចារ្យនិតមានការពិសោធន៍ហើយស្គាល់ហើយច្បាស់ហើយយក្ខិនីហ្នឹងអាត្មាអីហ្នឹងណាប៉ុន្តែស្រាប់ណាលោកក្មេងៗហ្នឹងចង់ដឹងយក្ខិនីដែលជារូបនឹងយ៉ាងម៉េចសូមអញ្ជើញសូមអនុមោទនាណាសូមអរគុណចាស់តាណាម៉ោង 3:16 នាទីមានពេលប្រមាណជា10នាទីជាងប៉ុណ្្នឹងទេអញ្ចឹងសូមអនុញ្ញាតក្រាបថ្វាយបង្គំនមស្ការព្រះគុណរតនត្រ័យដែលស្ដីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់មានម្ចាស់តាព្រះចតរកតោជាទីគោរពសក្ការៈម្ចាស់គ្រូព្រះធម្មបាឡោម្ចាស់គ្រូគ្រប់អង្គទាំងអស់ទាំងម្ចាស់គ្រូព្រះចលវរៈធម្មោម្ចាស់គ្រូព្រះអវធម្មានន្តោជាដើមដោយស្ដីគោរពជ្រះថ្លាសូមអនុញ្ញាតក្រាបថ្វាយបង្គំព្រះលោកគ្រូអគ្គនិតជាម្ចាស់ដោយស្ដីគោរពកោតក្រែងសូមគោរពព្រះលោកគ្រូតេខបញ្ញោធម្មបណ្ឌិតនៅសហរដ្ឋអាមេរិកណាសៅអឺដែលបានជើញមកដើម្បីបានឱកាសបំពេញបុណ្យកសលសូមគោរពព្រះលោកគ្រូធម្មចារគ្រប់រូបគ្រប់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏សូមកមាទោសគុណចាស់ព្រះបញ្ញាបញ្ចោតោយកមិញអត់បានងើបទទួលណាមិនដឹងគុណចាស់មកសង្ឃស្មារណាខ្ញុំក៏លក់ដែរណាដេកចាំទទួលលោកគ្រូក៏លក់ទៅដល់ភ្លឺឡើងក៏ធ្វើដំណើរមកវិសុទ្ធតមៈតែម្ដងនឹងសូមអនុញ្ញាតដើម្បីបានឱកាសឆ្លើយបញ្ហាម្ចាស់តាតាមចេះដឹងតាមចំណេះដឹងណាមានប្រពន្ធណាបច្ចេកអស់ហើយថាបានប្រពន្ធណាយកប៉ុណ្ណឹងណាតាមពិតទៅដីខាងក្នុងដីខាងក្រៅក៏ដីនឹងឯងចឹងមិនខុសគ្នាទេដីខាងក្នុងដីខាងក្រៅហ្នឹងគឺមានធាតុរឹងទន់អីប៉ុណ្ណឹងទេណាឬក៏ថាដីដែលសន្និមត់ហ្នឹងក៏ដីដែរណាដីស្រែដីចំការហ្នឹងក៏សន្និមត់ដីនឹងហើយហើយដីខាងក្នុងនេះដោយជាស័កសម្ភារៈបតវ័យដែលយើងថាមានកេសាសក់លោមេរោមអ្នកខាកញ្ចក់ហ្នឹងក៏ដីដូចគ្នាហ្នឹងដែលវានិមិត្តមកហ្នឹងគឺថានិមិត្តមកដោយអំណាចនៃវាចេះបែងកលាអីដោយកម្មវិចិត្រចឹងកម្មវិចិត្រហ្នឹងហើយក៏សម្គាល់ថាដីហ្នឹងជាស្ត្រីដីហ្នឹងជាបរោះដីហ្នឹងជានារីស្អាតអីចឹងទៅតាមពិតបើជាបាច់មកជាកោដាក់លាបទឹកមាសអីទៅមើលទៅឃើញមាសហ្មងតាណាដល់ឡើយយកមាសមកដុំមកដូចលើកសំដែងនៅវត្តភ្នំដាលចឹងមាសមកដុំមកអញ្ចឹងសូនជារូបស្ត្រីទៅមើលទៅឃើញស្អាតហ្មងណាហើយបើយកមាសទៅធ្វើជាស្អីផ្សេងទៅវាទៅជាស្អីផ្សេងទៅវាអត់មាននៅរូបស្រីធ្វើជាស្អីខ្សែកខ្សែដៃទៅ
ជាខ្សែដៃចឹងយ៉ាងណាមិញគឺមហាភូតរូបវានិមិត្តអញ្ចឹងឯងប៉ុន្តែឃើញនេះឃើញដោយបញ្ញាមិនមែនចេះតែឃើញបានទេព្រោះមកនិមិត្តត្រង់ត្រង់អញ្ចឹងតោះតែឃើញដោយបញ្ញាថាអ្វីដែលមានគឺវាត្រឹមតែជាមហាភូតរូបហើយរួមនឹងវិញ្ញាណនឹងឯងរមហាធុតរូបតឯងក៏វាមិនអាចព្រឹត្តទៅបានទេក្នុងបញ្ញវោការភពអញ្ចឹងវាមានរូបអញ្ចឹងបានព្រះជានឹងសួរថាព្រះបរមពោស័នជាភរិយានឯងថាអត់ទេព្រោះបងឆ្លើយត្រូវអត់មែនប្រនាងយកិនីនឹងពោលថាអញ្ចឹងឯងប្រុសនោះហើយតែបានអីរួចហើយវាចេះវាចោះជាសិទ្ធិវាគេភរិយាអញ្ចឹងចោះអីបានព្រះជាថាអញ្ចឹងឲ្យមកខ្ញុំមកអញ្ចឹងក៏យកទៅតាមតែព្រះជាក៏ដល់នៅសក្តិស្លាប់ដល់យកនឹងបរិភោគទៅហ្នឹងគឺមហាពុទ្ធរូបវានិមិត្តអញ្ចឹងតែព្រោះយើងសម្លឹងទៅតាមពិតដីទាំងអស់ហ្នឹងឯងច្បាច់ទៅវាដីទាំងឯងវាមានអីក្រៅពីដីទឹកភ្លើងខ្យល់ណាហើយនឹងមានអធិដ្ឋសំគមនឹងឯងប៉ុន្តែដល់ពេលឲ្យតម្លៃទៅលើរូបហ្នឹងគឺលោភៈឲ្យតម្លៃទៅលើរូបវាជាទៅជាអារាមណាធិបតិបច្ច័យគេណានឹងប្រកែកម្ចាស់តាប៉ុណ្ណឹងណាហើយនឹងសូមអនុញ្ញាតឆ្លើយបញ្ហាក៏សូមខន្តីអភ័យទោសពីលោកគ្រូជាម្ចាស់ដែលនៅវត្តគិរីរមចាស់នោះលោកគ្រូជើញចុះមកហើយខ្ញុំក៏អាចឆ្លើយបញ្ហាទៅដោយសិក្សាល្មមទៅមិនបានសិក្សាឲ្យបានច្បាស់លាស់ដល់អញ្ចឹងទៅឆ្លើយខុសមួយសំណួរណាដែលលោកសួរថានៅក្នុងមហាប្រឋានហ្នឹងលោកសួរថាដែលអភិជាកតៈជាបច្ច័យដល់កុសលគឺព្រះនិព្វានហ្នឹងជាបច្ច័យដល់មហាកុសល8ដួងខ្ញុំបានបែបក៏ឆ្លើយថាមហាកុសលមានតែ4ដួងទេគឺមហាកុសលញាណសម្យុត4ដួងមានព្រះនិព្វានមកជាអារម្មណ៍ព្រះនិព្វានហ្នឹងគឺជាអភិកតៈថាមកជាអារម្មណ៍ហើយអញ្ចឹងគឺប៉ុណ្ណឹងតែក្នុងមគ្គវិថីដល់ឥឡូវឃើញក្នុងមគ្គវិថីហើយក៏សំដែងថានៅក្នុងអវចនៈហ្នឹងគឺថាកោតភូហ្នឹងក៏មានព្រះនិព្វានមកជាអារម្មណ៍ដែរមហាកសល4ដួងហ្នឹងធ្វើអវចនៈកិច្ចហើយបានមគ្គហ្នឹងកើតឡើងបន្តមកដល់មកសំដែងលើសទៀតទៅចំដាច់ក្នុងផលសមាបត្តិនេះកន្លែងផលសមាបត្តិនេះហើយខ្ញុំមិនដឹងបែបក៏ឆ្លើយថាក៏សម្ដែងថាដែលជាកោតភូក្នុងផលសមាបត្តិហ្នឹងកោតភូហ្នឹងក៏មានព្រះនិព្វានមកជាអារម្មណ៍ដែរកន្លែងហ្នឹងក៏សំខាន់តែអភ័យទោសមិនអញ្ចឹងទេយល់ថាមិនត្រូវដែរប៉ិននឹកឃើញថាព្រះអរិយបុគ្គលពេលណាដែលលោកបានជាព្រះសក្តាគេវិបុគ្គលនៅពេលដែលសក្តាគេមិមៈនឹងវិធ័យនឹងកើតឡើងគឺកោតភូលោកអង្គមហាកោតភូលោកហៅវោទាននេះវោទានអ្នកនឹងក៏មានព្រះនិព្វានមកជាអារម្មណ៍ដែរបានសក្តាគេវិមៈនឹងកើតឡើងសក្តាគេផលកើតឡើងតាមលំដាប់ទៅហើយក៏ចូលដល់បច្ចវេខណៈញាណទៅដូចសំណួរនេះសួរអញ្ចឹងហើយដល់យល់អញ្ចឹងទៅថាឲ្យអញ្ចឹងក្នុងផលសមាបត្តិច្បាស់ជាមានព្រះនិព្វានជាអារម្មណ៍តាមពិតមិនទេគឺមានតែសង្ខារជាអារម្មណ៍ទេទៀតព្រោះលោកពិចារណាដោយវិបស្សនាទៅហើយដល់ពេលកោតភូនឹងមានសង្ខារមកជាអារម្មណ៍ដល់ផលសមាបត្តិគឺមានព្រះនិព្វានមកជាអារម្មណ៍តែម្យ៉ាងក៏សូមខន្តីអភ័យទោសផងដែរទេណាហើយនឹងសូមអនុញ្ញាតឆ្លើយសំណួរបន្តិចទៀតណានេះសំណួរច្រើនណាស់21នាទីប្រហែល5នាទីណាខ្ញុំបាទជាងប៉ះកង់សូមសួរលោកគ្រូនេះតាំងពីនៅវត្តរាជបូនេះក្រដាស់នេះខ្ញុំចំណាំវត្តរាជបូគាត់ចាស់វត្តរាជបូនឹងជាងប៉ះកង់ដូចជាឈ្មោះផាននៅជាងប៉ះកង់ក្រដាស់ហ្នឹងណាអ្នកខ្លះមិនឲ្យទានមានសិលអ្នកខ្លះមិនឲ្យទានមិនមានសិលមិនរៀនធម៌ប៉ុន្តែបានត្រឹមដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងតើជាបាទនៃលោកុត្តរៈដូចម្តេចទៅនឹងគឺមិនឲ្យទានមិនមានសិលមិនរៀនធម៌ប៉ុន្តែដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងអានោះកម្រិតនៃទៀបអញ្ចឹងទៅព្រោះមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងមុនដំបូងអញ្ចឹងទៅដល់បានព្រះអង្គអញ្ចឹងហើយក៏សែបគប់នឹងសប្បុរសទៅចូលចិត្តរៀនសិក្សាយូរទៅគឺថាចេះហើយ
ធ្វើទៀនរក្សាសិលក៏តាមនឹងឃើញភ័យខ្លាចនឹងសង្វត្តសង្សារទៅក៏ចេះស្ដាប់ធម៌ចេះរៀនធម៌ក៏បដិបត្តិប៉ុន្តែមានគ្រឹះគឺព្រះពុទ្ធប្រធានជាបាទត្រូវតែជាបាទបើអត់ដល់ពុទ្ធប្រធានប្រសងទេធ្វើមិននឹងនឹងបានជាបាទនៃលោកតរៈបានរកសមណៈនៅក្នុងព្រះដ៏មានប្រភេទនេះបងសំដែងសមណៈ4ហ្នឹងគឺថាមាននៅក្នុងពុទ្ធសាសនាទេអាចបានទេប៉ុន្តែគឺថាវាកម្រិតទាបនឹងទៅតាមឧបនិស្ស័យទៀតណាហើយទី2ប្រាក់សង្កត់ត្រៃនិងប្រាក់កសាងខុសគ្នាដោយម្ដេចតើប្រាក់សង្កត់ត្រៃលោកចែកគ្នាបានឬទេនឹងតាមនិយមទៅណានិយមសង្កត់ត្រៃក៏យើងនិយមទៅប៉ុន្តែសង្កត់ត្រៃហ្នឹងគឺនិយមឥឡូវនេះគឺកសាងនឹងឯងចឹងมันអាចយកមកចែកអីគ្នាបានទេព្រោះប្រាក់ហ្នឹងសង្កត់ត្រៃក៏កសាងនឹងឯងហើយព្រោះគេបាយចែកហើយតាំងពីបច្ច័យ4ប្រមាណលានបច្ច័យ4ប្រមាណប្រមាណអីទឹកភ្លើងអីគេអស់ហើយនឹងប្រាក់កសាងឬក៏សង្កត់ត្រៃហ្នឹងនិយមតាមនិយមរបស់ញាតិញោមដែលនិយមពាក្យហ្នឹងណានិយមពាក្យហ្នឹងចឹងហើយក៏យើងយកតាមនិយមន័យហ្នឹងទៅសង្កត់ត្រៃហ្នឹងមិនមែនសង្កត់ប្រមាណលោកគ្រួងប្រមាណតែឡើយសង្កត់ត្រៃប្រមាណថា100,000 ដុល្លារសាព្រះអង្គណាគ្រួងរួចទៅលោកយក100,000ទៅផ្ទះបាត់ទៅណានៃបាត់តែហ្នឹងអត់មិនកើតណាអត់ត្រូវទេព្រោះសង្កត់ត្រៃគឺកសាងហ្នឹងឯងណាព្រះពុទ្ធបង្រៀនពុទ្ធបរិស័ទឲ្យលះគ្រឿងលាបគ្រឿងក្រអូបទឹកអប់លំអងផ្កាកំរងផ្កាជាដើមមានហាមក្នុងកាយអបោសុតជាដើមចុះហេតុអ្វីបរិស័ទយករបស់ទាំងអស់នោះបូជាព្រះពុទ្ធទៅវិញមិនថាថ្ងៃសិលឬថ្ងៃផ្សេងនោះទេអានេះព្រះអង្គហាមមិនឲ្យប្រើប្រាស់សម្រាប់ខ្លួនឯងប៉ុន្តែបូជាគុណរបស់ព្រះអង្គទៀតបូជាគ្រឿងក្អូបណាបើយើងមិនបូជាគ្រឿងក្អូបទៅយកអីមកបូជាព្រះអង្គផ្កាក៏ជាគ្រឿងក្អូបទឹកអប់នោះក៏ជាគ្រឿងក្អូបបូជាគុណព្រះដ៏មានព្រះភាកបើអញ្ចឹងព្រះអង្គបញ្ញត្តិថាមិនឲ្យប្រើគ្រឿងក្អូបអញ្ចឹងបាច់បូជាគ្រឿងក្អូបយកអីមកវិញទៅយកលាមកអីមកបូជាព្រះអង្គយ៉ាងម៉េចទៅយកទឹកចិត្តជ្រះថ្លាបូជាដោយសេចក្តីជ្រះថ្លារបស់ញាតិញោមនឹងអត់មានបញ្ហាទេគឺថាព្រះអង្គហាមមែនប៉ុន្តែការបូជាសុំបីបូជាព្រះភិក្ខុសង្ឃក៏បានប៉ុន្តែក៏ថាវាមិនសមរម្យប៉ុណ្ណឹងថាឃើញព្រះអង្គមកមុនបាញ់ទឹកអត់មកឈិតទៅក៏បានដែរឲ្យតែតាំងចិត្តបូជាប៉ុន្តែបាញ់ទៅឆ្លក់កដាស់ខ្ញុំទៅឥណ្ឌានឹងគ្រោះថ្នាក់នឹងទឹកអត់នឹងដែរព្រោះទឹកអត់នឹងចូលមកនៅតែព្រោះឆ្លក់ណានឹងក៏សូមអនុញ្ញាតឆ្លៃប៉ុណ្ណឹងហើយបញ្ហាមួយទៀតគឺសំណួរដោយសូមពន្យល់នៅក្នុងបច្ចវេកណៈវិធ័យណាហើយខ្ញុំមុននឹងឆ្លើយនេះសរចាក់អារម្មណ៍ដែរដឹងសួរបាន100ដុល្លារអញ្ចឹងខ្ញុំសួរលោកគ្រូធម្មនិតអឺសៅ2 3សំណួរដែរបើអត់បានចាក់អារម្មណ៍ដូចគេសួរផ្ទះមក3សំណួរបាន300ណាព្រមសំណួរបាន100ដុល្លារណាសូមអរព្រគុណគុណចាស់ផងដែរដែលមានបំណងសួរព្រះអង្គមិនត្រូវការមិនតែទឹកចិត្តជ្រះថ្លារបស់លោកគ្រូធម្មនិតលោកជ្រះថ្លានឹងក៏បូជាគុណដែលព្រះភិក្ខុសង្ឃសាមណេរនឹងទៀតញាតិញោមជ្រាបហើយគឺលោកសោតធោពិរោះណាសោតធោនឹងគឺថាមានកិត្តក្រមត្រឹមត្រូវហើយម្ចាស់គ្រូនឹងពន្យល់បង្រៀននៅក្នុងព្រៃនឹងគឺថាស្ងាត់ជាងុំនៅអ្នកបងសុភិនរិទ្ធនៅឥឡូវនឹងអស់សក់ហើយគាត់ឡើងជាដូនជីគឺថាប្រធាននៅនេះទៀតអ្នកគ្រូហ្នឹងអ្នកគ្រូនឹងបង្រៀនអីនៅនឹងទៅណាសូមអនុមោទនានៅស្អីជាថារបស់បងណាហើយលោកសួរថាបច្ចវេកណៈវិធ័យគឺមាន5គឺ1ពិចារណាមគ្គ2ពិចារណាផល3ពិចារណាព្រះនិព្វាន4ពិចារណាកលេសដែលលះ5ពិចារណាកលេសដែលនៅសល់អានេះនៅក្នុងមគ្គវិធ័យនឹងឯងមួយមួយហ្នឹងគឺថាត្រូវតែមានប៉ុន្តែកលេសខ្លះក៏អង្គខ្លះក៏អត់មានដែរដោយនៅក្នុងមហានាមអីក៏មិនមានដែរគឺពិចារណាមគ្គនេះគឺពិចារណាគឺថាតើមគ្គនឹងមគ្គឆ្នាំណាត្រាក់ណាដែលខ្លួនឯងនឹងបានលះកលេសហ្នឹងដូចជាសោតាបតមៈហើយពិចារណាថានឹងគឺជាមគ្គសោតាដោយបញ្ញានឹងទាំងដឹងដោយបញ្ញាដោយមហាកុសលណាឬក៏មហាកិរិយាញាណសម្បយុត្តនឹងសម្រាប់លើព្រះអរហន្តមហាកិរិយាញាណសម្បយុត្តបើសម្រាប់សិក្ខាបុគ្គលគឺមហាកុសលញាណសម្បយុត្តបន្តអំពីមគ្គផលនឹងមួយវរៈអស់ហើយបានចូលដល់វរៈទី2
ចារណាមគ្គហ្នឹងទៅហើយបើពិចារណាផលគឺចារណាហ្នឹងគឺមានមគ្គមកជាអារម្មណ៍ចឹងមានផលមកជាអារម្មណ៍មានព្រះនិព្វានមកជាអារម្មណ៍ហ្នឹងឯងហើយកិលេសដែលលះហ្នឹងគឺលះបានស្អីខ្លះពិចារណាហ្នឹងលះទិដ្ឋិលះវិជ្ជកឆាសិលបៈបរាមាសអីជាដើមហ្នឹងហើយនឹងកិលេសនៅនៅសល់តើនៅសល់អីក៏លោកដឹងដោយមិនភ្លៀងផ្លាត់ទេណែដោយអំណាចនៃបច្ចវេកណញានឯងចឹងសូមអនុមោទនាសូមក្រាបថ្វាយបង្គំអ្នកគ្រប់ជួនលោកគ្រូជាម្ចាស់ឲ្យប្រាក់បូជាពុទ្ធទេសនាសរុបទាំងអស់ទៅបានជាលុយខ្មែរជិត20លានខ្វះតែប្រមាណ10000ទេបាន20លានរៀងណាសូមអនុមោទនាណាតាធូកតាធូកចឹងសូមរតនាកណាប់គុណចាស់និមន្តមកខាងមុខផងចឹងមុខផងក្រោយផងមេវេកឋិនទានប៉ុណាសូមអនុមោទនាសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្ខ្យមុនីសម្ពុនត្រង់ត្រាថាពុំមានសេចក្តីសោកដតីក្រៅអំពីសេចក្តីស្ងប់ឡើយព្រះសព្វពញូពុទ្ធវិសេសសតត្រៃលោកាគ្មានមនុស្សឬទេវតាព្រមេណាប្រដូចបាននៅសល់ខានយ៉ាងជន់ទាំងប៉ុនបានជាអាណន់ឲ្យត្រាស់ដឹងខ្ញុំសូមថ្វាយបង្គំពោះព្រះបរមអង្គឆ្លងផុតស្ទឹងបានដល់ច្រាំងនៃភពហើយព្រះអង្គជាទង់ជ័យធំត្រឆេបង្ហាញត្រៃជាទីពឹងក្នុងត្រៃភពមាព្រមនិងទេវតានិងនុសាតែងគោរពចូលជ្រោះនៅក្រោមម្លប់ពោធិញានបានសុខថាព្រះពុទ្ធជាទីពឹងជាពុំនឹងសពសត្វតាព្រះអង្គប្រកាសណាធ្វើកសាងអកាលយុច្រើនគុណនីហួសកត់គូបានត្រាជាសព្វពញូច្បាស់ជាគ្រូលើភពឋានធ្វើកម្មជាកម្មរងត្រាពុំបានតោកយ៉ាងលំបាកប្រានប្រុសប្រយោជន៍ដល់សំសានខ្ញុំសូមចិត្តប្រាថ្នាបង្គំថ្វាយព្រះគុណករណាសត្វនោះជាទីពឹងសពកាលសត្វតែងកើតស្លាប់បង់ប្រចំណងកម្មជាគលនឹងខំថំហេតុតែមិនដឹងធัวបស្អះអត់សត្វសំខំហើយសែបសំខ្ញាត់ខ្ញុំសូមនមស្ការនៅធัวប្រប្រៃពិតវិសេសសត្វនៅឯងណាកាត់បងនៅអវិជ្ជាគឺបានដាងកិលេសហើយ
អង្គសាវៈមានសੰវរៈសាធិត្រង់កបដោយគុណត្រូវត្រង់ទីបញ្ញានិងវិមុនតេញានកិលេសមានក្នុងអាត្មាជាបញ្ញាខេតជួនត្រូវការជាកោសលខ្ញុំសូមអានសេរសីដល់ព្រះរិយាបុគ្គលជាកោសលព្រះគោសុពលជាមង្គលដល់សពសានខ្ញុំសូមនមស្ការលើកហាត់ថាអានសេរសីបង្គំព្រះលេលំត្រៃលោកកាសូមបន់កងកោសលឲ្យបានដល់យើងខ្ញុំណាពេញពើស្មាធិរាដោយជុលសាធំទូលាយសូមឲ្យអបមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយកំបីមានឡាងអនុភាពបញ្ញាលៀបជាប្រធានកងបណ្ណរិស័យមានសំបានខ្សានក៏មានមោះដោយគុណនមស្ការសូមអានិសង្ឃដាក់ដល់ថានិព្វានសូមអនុមោទនាវេកឋិនទានក្នុងវេលាគ្រានេះសូមអនុមោទនាសូមអនុមោទនាកុសលសូមជាឧបនិស្ស័យបានសម្រេចមគ្គផលលោកុត្តរធម៌ដល់ព្រះនិព្វានរួចផុតចាកទុក្ខដោយបុណ្យកុសលនេះសូមអនុមោទនាបបិទ្ធប្រសងដល់ចម្រើនហើយខ្ញុំបកករណាគ្រប់ព្រះអង្គគ្រប់គ្នាបានដង្ហែមកហើយនៅកឋិនអជ័យវព្រមដោយបរិខាមកតម្កល់ទុកដាក់នៅនីឧបឋានសាលាដែលកំពុងតែកសាងនេះនឹងមានឈ្មោះថាជាសាលាលោកុត្តរៈក្នុងវេលាគ្រានេះបានតម្កល់ដោយល្អហើយបានស្ដាប់ពធទេសនារួចហើយនឹងបានវេថ្វាយចំពោះសង្ឃទាំងត្រៃចាស់ត្រៃថ្មីដែលបានរៀបចំតម្កល់ទុកដោយល្អដើម្បីប្រសង់បានសម្រេចកិច្ចក្នុងព្រះវិន័យក្រាលគ្រងនៅកឋិនរក្សាព្រះពុទ្ធសាសនាដែលព្រះវិន័យនេះជាអាយុជាឫសគល់នៃព្រះពុទ្ធសាសនាខ្ញុំបកករណាគ្រប់ព្រះអង្គគ្រប់គ្នាបានរៀបចំនៅកឋិនអជ័យវព្រមទាំងបរិខាប្រកបដោយសទ្ធាជ្រះថ្លាដោយព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថា
សទ្ធិយៈទៀនញទេតេសទ្ធិយៈទៀនញទេតេឲ្យទៀនដោយសទ្ធាជាទៀនរបស់សប្បុរសសកច្ចំទៀនញទេតេឲ្យទៀនដោយសេចក្តីគោរពជាទៀនរបស់សប្បុរសកាលេនៈទៀនញទេតេឲ្យទៀនតាមកាលពេលវេលាមានកឋិនកាលជាដើមនេះជាទៀនរបស់សប្បុរសខ្ញុំព្រះអង្គបានបំពេញហើយក្នុងវេលាគ្រានេះសូមឲ្យបានសម្រេចនៅមុញ្ញចនៈចេតនាឲ្យបានរួចស្រេចបាច់ក្នុងការវេថ្វាយសង្ឃដូចតទៅឧកាសាអ៊ីម៉ង់ភន្តេកថេណជ័យវរង្គសានិសង្ឃសង្ឃសង្កហសៈទេមេទុតិយំពេអ៊ីម៉ង់ភន្តេកថេណជ័យវរង្គសានិសង្ឃសង្ឃសង្កហសៈទេមេតតិយំពេអ៊ីម៉ង់ភន្តេកថេណជ័យវរង្គសានិសង្ឃសង្ឃសង្កហសៈទេមេសូមអនុមោទនាបបពិតប្រសងដល់ចម្រើនណៃកថិនជ័យវព្រមទាំងបរិខារបស់ខ្ញុំបកណ្ណាទាំងឡាយនេះបានវេថ្វាយដល់សង្ឃហើយសូមប្រសងមេត្តាអនុគ្រោះទូទួលយកចោលដើម្បីជាប្រយោជន៍ដល់ការក្រាលកឋិនក្នុងថ្ងៃនេះឯងនាវត្តវិសុទ្ធិមគ្គនេះម្យ៉ាងវិញទៀតដើម្បីខ្ញុំបកណ្ណាបានសម្រេចបុណ្យកឋិននេះឧទ្ទិសដល់ញាតិកាមានមេត្តាបិតាជាដើមដែលមានជីវិតនៅរស់ក្តីចែកឋានទៅហើយក្តីព្រមទាំងសពសត្វទាំងអស់ទាំងមនុស្សទាំងអមនុស្សទាំងពពួកទេវតាដើម្បីសពសត្វទាំងអស់ព្រមទាំងញាតិកាបានអនុមោទនានៅទីនេះសូមប្រសងមេត្តាអនុគ្រោះទទួលយកចោដើម្បីព្រះពុទ្ធសាសនាផងដើម្បីខ្ញុំបកណ្ណាទាំងអស់គ្នាផងបានរួចផុតចាក់ទុកទាំងពួងកុំកបីឃ្លៀងឃ្លាតឡើយអង្គ